ជារឿងអំណាចរបស់លោកហ៊ុនសែនទេមែនទេទៅគឺជារឿងបំរើផលប្រយោជន៍របស់វៀតណាមដែរហេតុអីនៅឆ្នាំ2018លោកហ៊ុនសែនជាមួយនឹងឡាវជាអ្នកដែលទៅប្រជុំនៅទីក្រុងហាណូយហើយទទួលនៅសំណើទទួលសិនឯងមិនទាន់ឆ្លើយយល់ព្រមនៅពេលហ្នឹងឯងទទួលសំណើពីភាគីវៀតណាមនៅក្នុងការដែលវៀតណាមស្នើឲ្យដាក់ប្រទេសកម្ពុជាទាំងមូលហើយនិងឡាវទាំងមូលនៅក្នុងតំបន់អភិវឌ្ឍត្រីកោណហ្នឹងឆ្នាំ2018លោកឆាំឆាននេះពិចារណាមុនឆ្នាំ2018មានរឿងអីគឺចុងឆ្នាំ2017ហ្នឹងគេរំលាយគណៈបក្សសង្គ្រោះជាតិបងប្អូនខ្លះអត់តាមដានទេខ្ញុំបាននិយាយតាំងពីដំបូងមកម្ល៉េះប៉ុន្តែបងប្អូនមួយចំនួនគាត់ថាខ្ញុំនេះជ្រុលនិយមប៉ុន្តែឥឡូវមិនអីទេអ្នកដែលថាខ្ញុំជ្រុលនិយមហ្នឹងឥឡូវគាត់ក៏មកគ្រប់គ្រងនៅទស្សនវិស័យដែលយើងកំពុងតែទៀមទីឲ្យរដ្ឋាភិបាលហ៊ុនម៉ាណែតហ្នឹងដកខ្លួនចេញពីគម្រោងអភិវឌ្ឍត្រីកោណហ្នឹងដែរគាត់ចូលរួមជាមួយយើងដែរខ្ញុំចង់បញ្ជាក់ថាការរំលាយគណៈបក្សសង្គ្រោះជាតិនៅឆ្នាំ2017គឺដើម្បីបំបត្តិកម្លាំងតវ៉ាមួយដ៏ធំអ្នកប្រជាធិបតេយ្យកុំឲ្យគោះរំលើងឡើងនៅសំណើរបស់វៀតណាមដែលស្នើទៅលោកហ៊ុនសែនកាលពីឆ្នាំ2018ក្នុងការដាក់ប្រទេសកម្ពុជាទាំងមូលក្នុងការដាក់ឡាវទាំងមូលឲ្យស្ថិតនៅក្នុងគម្រោងអភិវឌ្ឍតំបន់ត្រីកោណនេះជារឿងត្រួសត្រាសដែលខ្ញុំសូមសង្ខេបជូនបងប្អូនហើយបងប្អូនចាប់អារម្មណ៍ដែរទេចាប់អារម្មណ៍ក្នុងពេលចុងក្រោយនេះកុំថាឡើយគណៈបកសង្គ្រោះជាតិសូម្បីតែគណៈបកភ្លើងទៀនគេរំលាយនៅមុនឆ្នាំ2023ដូចរំលាយអញ្ចឹងពីព្រោះមិនឲ្យចូលរួមបោះឆ្នោតថ្នាក់ជាតិផងហ្នឹងរំលាយទៅហើយហេតុអីបានជាគេរំលាយភ្លើងទៀនមកពីគេដឹងថាភ្លើងទៀនយ៉ាងម៉េចក៏បានជាង20កៅអីដែរបើភ្លើងទៀនបានជាង20កៅអីនៅក្នុងរដ្ឋសភាដូច្នេះអាគោលនយោបាយរបស់ពេលគេក្នុងពេលបច្ចុប្បន្ននេះដែលគេអាចសន្យាជាមួយវៀតណាមដាក់ម្ដងមួយខែថែមម្ដងមួយខែថែមម្ដងមួយខែទៀតនៅក្នុងគម្រោងអភិវឌ្ឍត្រីកោណវាស្ទះពីព្រោះកាលណាមានភ្លើងទៀនជាង20កៅអីអាចតវ៉ាអាចហៅនាយករដ្ឋមន្ត្រីមកជជែកអាចបញ្យលប្រជាពលរដ្ឋមានសកម្មភាពធ្វើឲ្យអយុត្តិសាស្ត្រនយោបាយរបស់វៀតណាមក្នុងការលេបយកកម្ពុជាម្ដងមកដំណាក់ហ្នឹងណាវាស្ទះអញ្ចឹងហើយបានជាគេរំលាយគណៈបកភ្លើងទៀនបងប្អូនតែងតែឆ្ងល់តែជាសួរខ្ញុំថាហើយចុះភ្លើងទៀនហ្នឹងមានកម្លាំងឯណាទៅអាចឈ្នះគណៈបកប្រជាជនមិនក៏គេមិនឲ្យចូលបោះឆ្នោតរឿងហ្នឹងណាបងប្អូនរឿងហ្នឹងអញ្ចឹងហើយបានជាខ្ញុំបញ្ជាក់ជូនលោកឆាំឆានីថារវាងលោកហ៊ុនសែនហើយនិងវៀតណាមមានសំណុំរឿងសម្ងាត់ជ្រុលណាស់ហើយអាសំណុំរឿងសម្ងាត់ហ្នឹងសុទ្ធតែជារឿងលេបយកកម្ពុជានិយាយឲ្យចំណាស់សុទ្ធតែជារឿងលេបយកទឹកដីកម្ពុជាអញ្ចឹងហើយបានជានរណាប៉ះវៀតណាមបលូននេះប៉ះហើយជាមានបញ្ហាបច្ចេកទេសបន្តិចខាងលោកកំសត់ដោយដែរលោកអ្នកនាងបានជ្រាបស្រាប់ហើយអំពីអ្វីដែលជាការលើកឡើងរបស់លោកគុំសុខទាំងការចាប់សកម្មជនព្រំដែនចាប់អង្គការសង្គមស៊ីវិលដែលបញ្ចេញទស្សនៈទៅនឹងការអភិវឌ្ឍតំបន់ CLV បាទលោកគុំសុខសូមបន្តប្រហែលជាបញ្ហាអ៊ីនធឺណិតបន្តិចមិញសូមបន្តចុះណាខ្ញុំមិនដឹងដល់ណាហើយខ្ញុំសូមបញ្ចប់ប៉ុណ្្នឹងសិនហើយចាំស្ដាប់សំណួររបស់លោកចាំនេះតាមអ្វីដែលលោកគុំសុខមានប្រសាសន៍ហ្នឹងគឺការដែលរំលាយគណៈបកសង្គ្រោះជាតិរំលាយគណៈបកភ្លើងទៀនចាប់សកម្មជនព្រំដែនចាប់សកម្មជននយោបាយ
ដែលដែលនិយាយដែលទៀមទាដែលតវ៉ាពីបញ្ហាព្រំដែនកម្ពុជាវៀតណាមនឹងគឺដោយសារលោកហ៊ុនសែននឹងមានបំណងបំពេញនៅការសន្យារបស់ខ្លួនជាមួយវៀតណាមហើយមិនអោយអ្នកណានិយាយអ្នកណាតវ៉ាទាំងអស់ប៉ុន្តែរហូតមកដល់ពេលនេះដល់ទោះជាអ្នកទាំងអស់នឹងដឹងថាប្រឈមពីគ្រោះថ្នាក់បាត់បង់អាយុជីវិតក៏មានជាប់ពន្ធនាគារក៏មាននិរទេសចាក់ចោលមាតុភូមិកំណត់របស់ខ្លួនក៏មានប៉ុន្តែពួកគេនៅតែបន្តជាក់ស្ដែងដោយលោកកឹមសុខដោយលោកកឹមសុខធ្លាប់ជាប់ពន្ធនាគារផងហើយបង្ខំចាត់និរទេសចាក់ចេញពីមាតុភូមិជាទីស្រឡាញ់របស់ខ្លួនមករស់នៅក្រៅប្រទេសប៉ុន្តែនៅតែបន្តធ្វើការទៀមទាននៅតែបន្តបង្ហាញការពិតអំពីគោលបំណងរបស់វៀតណាមលេបត្បាក់កម្ពុជាសំណួរលោកកឹមសុខហេតុអីបានជានៅតែបន្តពីព្រោះទឹកដីខ្ញុំអត់មានដីសំបីតែ1ម៉ែត្រការ៉េជាកម្មសិទ្ធិផ្ទាល់ខ្លួននៅកម្ពុជាទេអ្នកណារកឃើញថាដីរបស់ខ្ញុំនៅកន្លែងណា1ម៉ែត្រការ៉េខ្ញុំឲ្យឃើញប្រមាណខ្ញុំឲ្យហើយបើឲ្យមានលុយធ្វើប្លង់ខ្ញុំសុកចិត្តខ្ចីលុយគេធ្វើប្លង់ឲ្យផ្ទៃប្លង់ឲ្យខ្ញុំអត់មានដី1ម៉ែត្រការ៉េណានៅព្រះរាជាណាចក្រកម្ពុជាទេខ្ញុំអត់មានដី1ម៉ែត្រការ៉េណានៅកម្ពុជាក្រោមទេប៉ុន្តែនោះជាទឹកដីដូនតារបស់ខ្ញុំជាទឹកដីដូនតារបស់យើងទាំងអស់គ្នាហើយយើងដល់ជាខ្មែរយើងជឿចាប់គ្រប់គ្រាន់ហើយពីនគររបស់យើងដែលធំទូលំទូលាយជាមហាអំណាចអាណាចក្រនៅក្នុងតំបន់អាស៊ីអាគ្នេយ៍មករួមតូចប៉ុណ្ណឹងរួមតូចរហូតដល់បាត់ពិសោធន៍យើងជាក់ស្ដែងនៅកម្ពុជាក្រោមខ្មែរនៅកម្ពុជាក្រោមកើតងាមករងគ្រោះកើតងាមករងគ្រោះដោយសារគេបំបត្តិសិទ្ធិគុំនិយាយទៅដល់សិទ្ធិក្នុងការគិតគូរអំពីជាតិខ្លួនរាល់ថ្ងៃហ្នឹងខ្មែរកម្ពុជាក្រោមយើងវេទនាណាគ្រាន់តែសិទ្ធិស្លៀកពាក់តាមប្រពៃណីសិទ្ធិរៀនភាសាសិទ្ធិនិយាយភាសាខ្មែរសិទ្ធិគ្រប់សាស្ត្ររបស់ខ្មែរពីដើមមកគេរឹតបន្តឹងហើយមិនចាំបាច់និយាយអំពីសិទ្ធិក្នុងការគ្រប់គ្រងជាតិអីផ្សេងទៀតទេដូច្នេះបទពិសោធន៍ប៉ុណ្ណឹងយើងជឿចាប់គ្រាន់គ្រប់គ្រាន់ហើយឬនៅហើយកម្ពុជាកណ្ដាលរបស់យើងខ្ញុំសូមបញ្ជាក់បងប្អូនណាកម្ពុជាក្រោមបច្ចុប្បន្ននៅមានសង្ឃឹមពីព្រោះយើងមានកម្ពុជាកណ្ដាលយ៉ាងហោចណាស់ពិភពលោកស្គាល់ថាព្រះរាជាណាចក្រកម្ពុជាកម្ពុជាក្រោមក៏មានឈ្មោះថាកម្ពុជាអូកម្ពុជាក្រោមជាទឹកដីរបស់កម្ពុជាដែរអញ្ចឹងវាភ្ជាប់សាច់ឈាមគ្នាដែលយើងនៅមានសង្ឃឹមកម្ពុជាក្រោមនៅមានសង្ឃឹមហើយចុះបើយើងកម្ពុជាកណ្ដាលនេះការពារខ្លួនមិនបានតើមានសង្ឃឹមអីចំណុចដែលសំខាន់កាលណាយើងអស់ប្រទេសទៅក៏និយាយអ្វីទាំងអស់អស់ប្រទេសទៅអ្វីក៏មិនអាចនិយាយសម្រាប់នាំទៅដល់ការរីកចម្រើនបានដែរគ្មានទេយើងសូមរស់ក្រោមនឹមរបស់គេហើយរស់ជាទាសកររបស់គេតែប៉ុណ្ណោះមិនអាចខ្លាចទៅជាម្ចាស់សម្រាប់លើជោគវាសនារបស់ខ្លួនដោយខ្លួនឯងបានទេកម្ពុជាកដាលរបស់យើងខ្ញុំនៅតែបន្តធ្វើពីព្រោះខ្ញុំមើលឃើញថាប្រឈមនឹងការបាត់បង់ខ្ញុំមើលឃើញច្បាស់ណាស់ហើយខ្ញុំសូមបញ្ជាក់ជូនបងប្អូនណានៅពេលនេះប្រសិនបើយើងនៅស្ងៀមយើងគ្រប់គ្នានៅត្រជាក់ល្ហឹមมันអាចការពារកម្ពុជាកដាលបានទេมันអាចទេត្រជាក់ល្ហឹមដោយសពថ្ងៃมันអាចទេលុះត្រាតែបងប្អូនទាំងនៅក្នុងស្រុកទាំងនៅក្រៅប្រទេសជាពិសេសឥឡូវនៅក្រៅប្រទេសដែលអាចធ្វើសកម្មភាពបានភ្លាមភ្លាមធ្វើភ្លាមតែម្ដងខ្ញុំបានបញ្ជាក់ហើយគ្រាន់តែបាតុកម្មម្ដងមួយកាលម្ដងមួយកាលមិនអាចធ្វើឲ្យរដ្ឋាភិបាលហ៊ុនម៉ាណែតដូរចិត្តបានទេមិនអាចទេ
ាល់តែយើងធ្វើបាតុកម្មរាល់ថ្ងៃធ្វើបាតុកម្មនៅមុខស្ថានទូតខ្មែរនៅប្រទេសណាដែលមានស្ថានទូតដែលមានស្ថានពុទ្ធដែលមានស្ថានទូតខ្មែរនៅទីនោះទៅធ្វើបាតុកម្មរាល់ថ្ងៃទៀមទារាល់ថ្ងៃនៅជប៉ុនទៅទៀមទានៅជប៉ុននៅបារាំងនៅអាឡឺម៉ង់នៅអាមេរិកនៅកាណាដានៅថៃនៅប្រទេសណាក៏ដោយដែលមានស្ថានទូតខ្មែរនៅកូរ៉េខាងត្បូងនាំគ្នាទៅធ្វើរាល់ថ្ងៃទៀមទីឲ្យរដ្ឋាភិបាលហ៊ុនម៉ាណែតនឹងត្រូវតែដកខ្លួនត្រូវតែដកកម្ពុជាចេញពីគម្រោងអភិវឌ្ឍត្រីកោណកម្ពុជាវៀតណាមឡាវនឹងបើមិនដូច្នោះទេខ្មែរយើងបាត់បង់ប្រទេសហើយបងប្អូនបាត់បង់ហើយមិនដល់50ឆ្នាំទៀតទេបងប្អូនចាំមើលខ្ញុំឧទាហរណ៍តែមួយឯងដែលថាមិនដល់50ឆ្នាំគេប្រើពាក្យថាអភិវឌ្ឍសេដ្ឋកិច្ចអភិវឌ្ឍសេដ្ឋកិច្ចរបៀបណាអត់មានគំរូអភិវឌ្ឍសេដ្ឋកិច្ចបែបនឹងនៅលើពិភពលោកទេលោកឆាំឆាំនេះខ្ញុំសិក្សាជ្រឿនហើយគេមានកិច្ចសហប្រតិបត្តិការមែនកាលណាមានមុំ3មុំ4មុំ3អញ្ចឹងជាពិសេសមានមុំ3វាកម្រមានមុំ4ណាមានមុំ3ប្រទេសមុំ3អញ្ចឹងនៅលើពិភពលោកកិច្ចសហប្រតិបត្តិការដែលគេមានណាគ្រាន់តែវិស័យដឹកជញ្ជូនតែប៉ុណ្ណោះគេសម្រួលតែលើវិស័យដឹកជញ្ជូនទេហើយចុះយើងអត់មានមិនមែនសម្រួលតែលើវិស័យដឹកជញ្ជូនទេណាអភិវឌ្ឍសេដ្ឋកិច្ចរួមអភិវឌ្ឍសេដ្ឋកិច្ចរួមហ៎ហើយក្រុមលោកហ៊ុនសែនលោកហ៊ុនម៉ាណែតថាអូមិនអនុញ្ញាតឲ្យជនជាតិវៀតណាមចូលតាមចិត្តទេមែនទេកាសែតវៀតណាមជន់ណាស់ដែលខ្ញុំបានអានគឺថាពលរដ្ឋនៅក្នុងតំបន់ត្រីកោណអភិវឌ្ឍន៍នឹងមានសេរីភាពចេញចូលកាសែតវៀតណាមជាអ្នកនិយាយហ្មងខ្ញុំបាននិយាយតាំងពីដំបូងរឿងហ្នឹងរំលឹកហើយរំលឹកទៀតថាកាសែតវៀតណាមនិយាយច្រើនណាស់ថាពលរដ្ឋនៅក្នុងតំបន់ត្រីកោណអភិវឌ្ឍន៍ហ្នឹងអាចចូលបានដោយសេរីហើយយើងពិចារណាទៅមើលវៀតណាមយ៉ាងតិច8លានអ្នកខ្មែរយើងមិនដល់1លានអ្នកទេគេចូលតែ2លានអ្នកយើងຕົកអត់បានទេហើយគេនិយាយអំពីការអភិវឌ្ឍសេដ្ឋកិច្ចអភិវឌ្ឍសេដ្ឋកិច្ចរបៀបណាខ្ញុំសួរបើគេអភិវឌ្ឍសេដ្ឋកិច្ចហ្នឹងមិនចាំបាច់ធ្វើកិច្ចព្រមព្រៀងរបៀបសម្ងាត់ឥឡូវហ្នឹងកិច្ចព្រមព្រៀងទាំងឡាយហ្នឹងអត់បច្ចេកញផងណោះអភិវឌ្ឍសេដ្ឋកិច្ចណាដែលលក្ខកិច្ចព្រមព្រៀងវាមិនដែលមានអណាអភិវឌ្ឍសេដ្ឋកិច្ចលក្ខកិច្ចព្រមព្រៀងទេអានេះចំណុចដែលខ្ញុំចង់បញ្ជាក់ណាហើយមួយវិញទៀតបងប្អូននិយាយអំពីការអភិវឌ្ឍសេដ្ឋកិច្ចរបៀបម៉េចបើនៅក្នុងឯកសារជាច្រើនដូចជាវិទ្យាស្ថានមួយនៅប្រទេសសិង្ហបុរីខ្ញុំបានឯកសារអានឯកសារនានាផ្សេងទៀតមិនមែនត្រឹមតែរឿងសេដ្ឋកិច្ចពាណិជ្ជកម្មទេគឺរឿងវប្បធម៌រឿងប្រជាជននិងប្រជាជនទៅវិញទៅមកនេះគេយកប្រទេសមួយសំខាន់នេះលើសេដ្ឋកិច្ចនិងវប្បធម៌ហ្នឹងហើយគឺគេរំលាយអាវប្បធម៌ហ្នឹងឲ្យទៅតែមួយណាអាហ្នឹងគេយកប្រទេសយើងបានហើយដូច្នេះវាមិនមែនជារឿងត្រឹមតែសេដ្ឋកិច្ចពាណិជ្ជកម្មទេហើយគោលដៅរបស់គេខ្ញុំបានមើលខ្លះខ្ញុំបានមើលច្បាស់ណាគឺ political construct បានន័យថាការសាងសង់នៅស្ថាប័ននយោបាយដូច្នេះកុំទាន់និយាយអំពីរឿងសេដ្ឋកិច្ចពាណិជ្ជកម្មតែប៉ុណ្្នឹងមែនទេយើងពិចារណាប្រសិនបើយើងធ្វើត្រឹមសេដ្ឋកិច្ចពាណិជ្ជកម្មណាក្របខណ្ឌអាស៊ានវាគ្រប់គ្រាន់ហើយវាមិនចាំបាច់អីទៅធ្វើអាពិសេសនោះទេអាពិសេសឲ្យលាក់បាំងទៀតពិសេសអត់បង្ហាញរបាយការណ៍ទៀតពិសេសអត់បង្ហាញកិច្ចព្រមព្រៀងទៀតវាពិសេសរបៀបណាទៅដូចជាកុំជឿឲ្យសោះខ្ញុំសូមបញ្ជាក់ប៉ុណ្ណឹងសិនបាទអេលោកកឹមសុខយើងនិយាយអំពីសេដ្ឋកិច្ចបន្តិចទៀតខ្ញុំអាចលើកសំណួរបន្តប៉ុន្តែថ្ងៃនេះខ្ញុំឃើញប្រតិកម្មផ្សេងៗពីរបបលោកហ៊ុនម៉ាណែតឬក៏គេហៅថាសម្ដេចបបម៉ាណែតហ៊ុនម៉ាណែតគេលើកឡើងថាការដាក់
អតំបន់អភិវឌ្ឍរួមគ្នាវាមិនមែនមានតែខេត្តខ្មែរ4ទេខាងខេត្តវៀតណាមផងខេត្តឡាវផងអីអញ្ចឹងរឿងអីដែលថាខ្មែរដាក់ទៅបាត់ទៅចុះដាក់ទៅបាត់ខេត្តទាំង4ហ្នឹងឲ្យចុះខាងវៀតណាមខាងឡាវគេអត់ខ្លាចថាបាត់ដីដោយសារខ្មែរទេឬក៏យ៉ាងណាអេលោកកឹមសុខយល់យ៉ាងណាដែរចំពោះការលើកឡើងនេះណាយល់យ៉ាងណាដែរខ្ញុំគិតថាគាត់មិនដឹងទៅរៀនសូត្រនិយាយពីណាមកទេអារឿងឡាវមិនបាច់និយាយទេពីព្រោះរឿងឡាវនឹងនិយាយលែងចេញទៅហើយគ្នាជួយចាប់និយាយលែងចេញទៅហើយគេគ្រប់គ្រងទាំងស្រុងទៅហើយនោះប៉ុន្តែនៅយើងខ្មែរទេដែលជាឆ្អឹងទៅទឹងករបស់វៀតណាមនោះគឺយើងខ្មែរហើយនិយាយថាអូវៀតណាមមិនខ្លាចបាត់ទេហើយវៀតណាមខ្លាចបាត់យ៉ាងម៉េចបើនោះជាផែនការមហិច្ឆតារបស់គេនោះគេរៀបផែនការយកយើងឲ្យគេបាត់ទៅកើតល្ងង់ម៉េះគេអ្នករៀបផែនការយកយើងហើយគេបាត់យ៉ាងម៉េចទៅកើតហើយគេបាត់មិនកើតទេគឺយើងអ្នកបាត់មូលហេតុអីពលរដ្ឋគេច្រើនជាងពលរដ្ឋគេច្រើនជាងទី2ហ៊ុនម៉ាណែតនិយាយថាបើខ្លាចបាត់តំបន់ហ្នឹងឲ្យទៅទស្សនាទេសចរតំបន់ហ្នឹងឲ្យច្រើនទៅរួចអ្នកទេសចរឯណាក៏ការពារទឹកដីបាននិយាយអត់យល់អីអញ្ចឹងបើយើងទៅទេសចរច្រើនហើយចូលវៀតណាមមកទេសចរមិនបានទេអីហើយគេមកទេសចរហើយគេនៅហ្មងពីព្រោះចូលសេរីតាមកសែតវៀតណាមចុះគឺចូលសេរីមិនចាំបាច់ក្រុមលោកហ៊ុនសែនក្រុមលោកហ៊ុនម៉ាណែតព្យាយាមបំភាន់ទេហ៊ុនម៉ាណែតថាបើសិនជាចង់ការពារទឹកដីព្រំដែននៅតំបន់ហ្នឹងដាក់វិនិយោគឲ្យច្រើននៅតំបន់ហ្នឹងទៅរួចចាំបាច់ទៅអំពាវនាវឲ្យដាក់វិនិយោគឲ្យច្រើននៅតំបន់ហ្នឹងធ្វើអីក្រៃរដ្ឋាភិបាលហ្នឹងនិយាយថាខ្លួនប្រឹងប្រែងវិនិយោគខ្លាំងណាស់ឯងប៉ុន្តែដើរវាមិនរួចរួចហើយទៅពឹងវៀតណាមនិយាយត្រឡប់ទៅលិនអញ្ចឹងទោះបីជាយើងព្យាយាមដាក់វិនិយោគប៉ុណ្ណាក៏ដោយប៉ុន្តែអត់មើលខ្លួនឯងជាក់ស្ដែងទេគេដោះស្រាយបញ្ហាគេមើលជាក់ស្ដែងគេមិនមែនយកអារម្មណ៍ទៅនិយាយទេក្រុមហ៊ុនម៉ាណែតហ្នឹងច្រើននិយាយថាខ្ញុំប្រើអារម្មណ៍និយាយប៉ុន្តែខ្លួនគាត់ហ្នឹងប្រើអារម្មណ៍និយាយសុខសាន្តហ្មងខ្ញុំអត់ប្រើអារម្មណ៍និយាយទេយើងមើលជាក់ស្ដែងជាក់ស្ដែងឧទាហរណ៍ថាការអភិវឌ្ឍសេដ្ឋកិច្ចយើងមានលុយណាស់ទៅអភិវឌ្ឍរាល់ថ្ងៃហ្នឹងក្រៃរដ្ឋាភិបាលហ៊ុនម៉ាណែតថាត្អូញថាអត់លុយអភិវឌ្ឍទេឲ្យវៀតណាមមកជួយហីហើយទៅអំពាវនាវឲ្យអភិវឌ្ឍច្រើនអ្នកណាទៅអភិវឌ្ឍមានលុយណាទៅអភិវឌ្ឍក្រុមហ៊ុនខ្មែរណាមានលុយទៅអភិវឌ្ឍដូច្នេះកម្លាំងសេដ្ឋកិច្ចវៀតណាមប្រមាណធំអើធំជាងខ្មែររាប់សិបដងដូច្នេះពេលដែលមានកិច្ចព្រមព្រៀងបែបហ្នឹងវៀតណាមបង្ហូរលុយបង្ហូរលុយចូលស្រុកខ្មែរបង្ហូរលុយចូលស្រុកខ្មែរនៅក្នុងតំបន់ហ្នឹងហើយបង្ហូរលុយចូលហ្នឹងគោលដៅរបស់វៀតណាមយ៉ាងម៉េចបង្ហូរលុយចូលបង្ហូរក្រុមហ៊ុនវៀតណាមចូលបង្ហូរមនុស្សវៀតណាមចូលដើម្បីធ្វើកម្មករហ្មងមិនមែនគ្រោះថ្នាក់ស្រុកខ្មែរពីព្រោះទំហំសេដ្ឋកិច្ចគេធំអត់គិតទេអីនិយាយថាទៅដាក់សេដ្ឋកិច្ចឲ្យច្រើនទៅទៅវិនិយោគឲ្យច្រើនទៅខ្លាចគេបាត់បើខ្លាចតំបន់នឹងបាត់បង់ហើយជោះគេមានលុយដាក់នោះគេដាក់យ៉ាងលឿនហើយមកដល់ឥឡូវហ្នឹងទុនរបស់វៀតណាម 50% ទៅហើយនៅតំបន់ហ្នឹងជិត2000លានដុល្លារកសែតវៀតណាមចុះណាជិត2000លានដុល្លារប្រមាណ 50% នៃទុនសរុបនៅក្នុងតំបន់ខេត្តទាំង4ហ្នឹងទៅហើយហើយគេមករកស៊ីអីគេមិនមែនមករកស៊ីបង្កើតការងារឲ្យពលរដ្ឋខ្មែរទេកុំចេះតែនិយាយណាគេមករកស៊ីបង្កើតការងារឲ្យគ្នាគេនោះអាមហត្តា2នាក់នោះអាមហត្តា2នាក់នោះដីសម្បត្តិនោះបញ្ចូលថែមទៀតនោះរួចហើយរកស៊ីអីទៀតរកស៊ីកាប់ឈើរកស៊ីជីករ៉ែរកស៊ីកាប់ឈើជីករ៉ែហ្នឹងបង្កក្តៅបង្កការក្តៅក្រហាយដល់ប្រជាពលរដ្ឋខ្មែរនៅតំបន់ហ្នឹងទីបំផុតទៅប្រជាពលរដ្ឋខ្មែរទ្រាំនឹងអាចរិករបស់ពួកជនជាតិវៀតណាមនិងក្រុមហ៊ុនវៀតណាមបាននាំគ្នាចំណាក់ស្រុកទៀតយើងខើចមនុស្សថែមទៀតហេតុអីក៏មិនយល់ជាក់ស្ដែងអាហ្នឹង
ដោះស្រាយបញ្ហាអត់មានយកអារម្មណ៍មកនិយាយនិយាយជាក់ស្ដែងអញ្ចឹងបានតែខ្ញុំប្រមូលក្រុមបណ្ឌិតរាជបណ្ឌិតសុភាថាឡើយនិយាយមកបើឱកាសខ្ញុំចូលទៅបើវេទិកាសាធារណៈទៅមួយទល់5ក៏បានណាខ្ញុំមិនអួតទេប៉ុន្តែខ្ញុំនិយាយរឿងជាតិខ្ញុំមិនទៅអួតថាខ្ញុំឈ្នះគេឬចាញ់គេទេខ្ញុំយករឿងជាតិទៅនិយាយតទល់គ្នាគេសិតតែបណ្ឌិតអ្នកខ្លះបណ្ឌិតជើងចាស់ជាងខ្ញុំផងប៉ុន្តែខ្ញុំមានសេចក្តីក្លាហានមិនមែនព្រោះថាខ្ញុំអួតថាខ្ញុំចាស់ជាងគេទេអត់ទេខ្ញុំមានសេចក្តីក្លាហានពីព្រោះថាខ្ញុំច្បាស់លាស់រឿងចំហជាតិរបស់ខ្ញុំរឿងបញ្ហាជាតិរបស់ខ្ញុំរបស់យើងទាំងអស់គ្នាខ្មែរទាំងអស់គ្នាមិនខ្ញុំតែម្នាក់ទេដូច្នេះនិយាយអីនិយាយឲ្យជាក់ស្ដែងគុំនិយាយដោះសារឲ្យយកអារម្មណ៍ទៅនិយាយដល់អនាគតមួយទៀតហ៊ុនម៉ាណែតគេនិយាយដែរខ្ញុំស្ដាប់លឺហើយគេថាបើខ្លាចបាត់បង់ដែនដីខ្មែរនៅខេត្តទាំង4ហ្នឹងបង្កើតកូនចៅឲ្យច្រើនខ្ញុំចេះតែឆ្ងល់គាត់រៀននៅសហរដ្ឋអាមេរិកដែរគាត់រៀននៅអង់គ្លេសដែររៀនសេដ្ឋកិច្ចដូច្នេះគួរយល់សេដ្ឋកិច្ចសង្គមហើយបង្កើតកូនចៅច្រើនណោះរដ្ឋាភិបាលក៏ត្រូវទទួលខុសត្រូវដែរទទួលខុសត្រូវអីសេដ្ឋកិច្ចរីចម្រើនទេសុខភាពពលរដ្ឋជីវភាពពលរដ្ឋខ្ញុំគ្រប់គ្រងឲ្យបង្កើតកូនចៅឲ្យច្រើនប៉ុន្តែរដ្ឋាភិបាលអត់បានបង្ហាញថាខ្លួនឯងទទួលខុសត្រូវរឿងអីផងនោះប្រជាពលរដ្ឋតវ៉ាវាយប្រជាពលរដ្ឋតវ៉ាកាន់តែខ្លាំងប៉ណ្ណឹងតវ៉ាមែនទេចាប់ដាក់គុកហើយដល់ទៅពេលគ្មានអីនិយាយទៅប្រាប់ប្រជាពលរដ្ឋថាបង្កើតកូនឲ្យបានច្រើនទៅដើម្បីការពារទឹកដីនេះរដ្ឋាភិបាលខ្លួនឯងត្រូវដាក់ចេញគោលនយោបាយអូច្បាស់លាស់គោលនយោបាយសុខភាពពលរដ្ឋគោលនយោបាយអប់រំកូនចៅពលរដ្ឋគោលនយោបាយជួយពលរដ្ឋក្នុងកិច្ចការសង្គមគិច្ចគោលនយោបាយជួយពលរដ្ឋក្នុងកិច្ចការសេដ្ឋកិច្ចគោលនយោបាយជួយពលរដ្ឋនៅពេលដែលពលរដ្ឋអត់មានការងារធ្វើដូចម្តេចអត់មានគោលនយោបាយខ្លួនឯងច្បាស់លាស់អញ្ចឹងផងហ្នឹងហើយសេដ្ឋកិច្ចសប្តាហ៍ធ្លាក់ចុះដុនដាបជាក់ស្ដែងយើងអត់មានអីទៅទុកវៀតណាមទេអត់មានទាល់តែសោះនៅក្នុងការទុកវៀតណាមមានវិធីតែមួយគត់ក្នុងការទុកវៀតណាមគឺដកកម្ពុជាចេញពីគម្រោងហ្នឹងតែម្ដងវាអត់មានអ្វីដែលយើងមានកម្លាំងទៅទុកវៀតណាមកើតទេខ្ញុំរោមិនឃើញបើខ្ញុំរោឃើញខ្ញុំផ្ដាល់យោបល់ហើយថាធ្វើបែបនេះឬធ្វើបែបនោះប៉ុន្តែរត់ឃើញទេក្រៅតែពីដកកម្ពុជាចេញពីគម្រោងអភិវឌ្ឍន៍តំបន់ត្រីកោណនោះអេលោកកំសុកនៅថ្ងៃម្សិលមិញខ្ញុំបានឃើញការលើកឡើងរបស់ប្រធានបណ្ឌិតសុភាគាត់និយាយថាខេត្តទាំង4ហ្នឹងរបស់ខ្មែរគឺអត់អាចបាត់ទៅភាគីវៀតណាមបានទេពីព្រោះខ្មែរមានផែនទីព្រំដែនដែលគាត់ធ្វើផ្ទាល់ដៃណាហ្នឹងរាប់ទៅតាមធ្វើការងារតាមព្រំដែនមានទាំងស្រាំងតិចស្រាំងអីខ្លះផងខ្ញុំសូមការចូលរួមពីលោកកឹមសុខឥឡូវឧបមាដូចជាកម្ពុជាក្រមបាទតាមលោកសុខទួយគាត់និយាយថាមានឯកសារព្រំដែនហ្នឹងគឺការពារព្រំដែននឹងបានហើយការពារខេត្តទាំង4នឹងបានហើយតែចុះឥឡូវយើងក្លេកមើលទៅក្រៅបន្តិចកម្ពុជាក្រោមវាជាតំបន់អត់មានឯកសារសម្គាល់ថាជារបស់ខ្មែរទេឬក៏យ៉ាងម៉េចកោះត្រល់គឺជាកោះដែលអត់មានឯកសារសម្គាល់ថាជារបស់ខ្មែរទេឬក៏យ៉ាងម៉េចឡាវវាជាប្រទេសមួយដែលគ្មានឯកសារគ្មានផែនទីសម្គាល់ថាជារបស់ខ្លួនដែរទៅឬក៏យ៉ាងមិនបានជាវៀតណាមយកបានហើយនៅពេលដែលខ្មែរដាក់4ខេត្តចូលទៅក្នុងតំបន់អភិវឌ្ឍត្រីកោណហ្នឹងវៀតណាមយកមិនបានដោយសារមានឯកសារសម្គាល់លោកកឹមសុខអាចចូលរួមបន្តិចបានទេដូចចម្ប៉ាអីហ្នឹងជាប្រទេសដែលវៀតណាមយកហ្នឹងគឺជាប្រទេសដែលអត់មានឯកសារសម្គាល់អត្តសញ្ញាណខ្លួនសោះឬក៏យ៉ាងមិនបាទឯកសារសម្គាល់មានឯកសារព្រំដែនមានផែនទីត្រូវហើយនោះគឺជាឯកសារសម្គាល់
ប៉ុន្តែថ្ងៃក្រោយគេយកបាត់ទៅគ្រាន់តែសម្គាល់ថាអស់កម្ពុជានេះទំហំប៉ុណ្ណឹងគេយកបាត់កុំភ្លេចណាថ្ងៃក្រោយពេលដែលគេយកកម្ពុជាបាត់គេគ្រប់គ្រងកម្ពុជាពិភពលោកគ្រាន់តែកត់សម្គាល់ថាអាកម្ពុជាទំហំចុងក្រោយ 181.035 គីឡូម៉ែត្រការ៉េត្រូវវៀតណាមគ្រប់គ្រងគេសម្គាល់បានប៉ុណ្ណឹងដោយកម្ពុជាក្រោមអញ្ចឹងលោកឆាំឆាន់នេះមានប្រសាអត់ខុសទេទំហំប៉ុន្មាន21ខេត្តគេកត់សម្គាល់ថាទឹកដីកម្ពុជាក្រោមបច្ចុប្បន្នត្រូវវៀតណាមត្រួតត្រាគេសម្គាល់អញ្ចឹងការការពារទឹកដីព្រំដែនណាដោយគ្រាន់តែមានផែនទីយកមកសំអាងមានបង្គោលព្រំដែនហើយថាអាចការពារទឹកដីព្រំដែនបានណាបើអញ្ចឹងមិនមែនវៀតណាមទៅធ្វើរបងជាមួយនឹងប្រទេសចិននេះកុំល្ងងពេកខ្ញុំមិនចង់និយាយពាក្យឲ្យធ្ងន់ទេបើសិនជាមានបង្គោលព្រំដែនហើយមានផែនទីហើយកំណត់ច្បាស់លាស់ហើយហើយវៀតណាមជាមួយចិនច្បាស់លាស់ហើយណានៅតែវៀតណាមធ្វើរបងព័ទ្ធព្រំដែនទៀតមូលហេតុអីមូលហេតុគេដឹងគេដឹងថាការការពារទឹកដីជាតិមិនមែនផ្អែកតែទៅលើឯកសារទេមិនមែនផ្អែកតែទៅលើបង្គោលព្រំដែនទេផ្អែកទៅលើកម្លាំងជាតិនឹងថែមទៀតផ្អែកទៅលើកម្លាំងជាតិនឹងពិតប្រាកដខ្ញុំឧទាហរណ៍មួយទៀតប្រសិនបើបង្គោលព្រំដែនមានហើយនេះលើ Facebook ហ្នឹងប្រហែលថ្ងៃមុននេះគេបង្ហោះអំពីការរំកិលព្រំដែនចូលទៀតនៅពេលដែលតំបន់ហ្នឹងដូចជាជ្រៃធំឬក៏តំបន់ណាបាទនៅពេលដែលតំបន់ហ្នឹងបោះបង្គោលព្រំដែនរួចហើយគេនៅតែធ្វើបង្គោលព្រំដែនចូលមកទឹកដីកម្ពុជាទៀតនេះគឺជាព័ត៌មានបញ្ជាក់ច្បាស់ថាទោះបីជាមានបង្គោលព្រំដែនទោះបីជាមានផែនទីមិនមែនមានន័យថាយើងអាចការពារទឹកដីព្រំដែនយើងបានទេមិនបានទេដើម្បីការពារទឹកដីព្រំដែនរបស់យើងទាល់តែកម្លាំងយើងខ្លាំងមួយវិញទៀតខ្ញុំក៏ចង់បំភ្លឺដែរការដែលមានផែនទីនោះវាគ្រាន់តែជាកំណត់សម្គាល់មួយប៉ុន្តែនៅប្រទេសកម្ពុជាយើងបច្ចុប្បន្នអាផែនទីដែលយើងមានតម្កល់នៅអង្គការសហប្រជាជាតិនឹងគេអត់យកមកប្រើទៀតលោកសុកទូចថាផែនទីពីនេះពីនោះច្រើនណាស់ដែលគាត់ប្រមូលបានប៉ុន្តែទីបំផុតទៅអ្វីដែលគាត់និយាយអះអាងមួយចំនួនតាក់ទងនឹងតំបន់ត្រីកោណអភិវឌ្ឍឯកសារកិច្ចព្រមព្រៀងនានាគាត់និយាយចោលអត់បង្ហាញដល់អ្នកចូលរួមទេអានឹងហើយបានន័យថាឯកសារដែលគេអះអាងថាមានផែនទីដែលគេអះអាងថាមានក៏គេមិនបង្ហាញទៅទៀតអានេះគឺជាចំណុចអាចកំបាំងគ្រោះថ្នាក់មួយជាន់ទៀតសម្រាប់ទឹកដីខ្មែរណាខ្ញុំសូមបញ្ជាក់ម្ដងទៀតមានផែនទីមានបង្គោលព្រំដែនហើយមិនប្រកាសថាការពារបានទេប៉ុន្តែកម្ពុជារបស់យើងគ្រោះថ្នាក់នៅត្រង់ថាឯកសារកិច្ចព្រមព្រៀងនានានោះគេលាក់ថែមទៀតអានោះគ្រោះថ្នាក់មួយជាន់ទៀតដើម្បីការពារទឹកដីព្រំដែនណាគឺគេត្រូវពង្រឹងកម្លាំងជាតិពង្រឹងកម្លាំងជាតិនឹងគឺអភិវឌ្ឍប្រជាពលរដ្ឋអ្នកហ៊ុនម៉ាណែតចុងក្រោយនិយាយត្រូវនិយាយថាមានតែពលរដ្ឋទេដែលការពារទឹកដីជាតិបានត្រូវពលរដ្ឋការពារទឹកដីជាតិបានពីព្រោះពលរដ្ឋនៅគ្រប់កន្លែងគ្រប់ទិសទីគ្រប់ចំណុចនៃភូមិសាស្ត្រព្រំដែនកងទ័ពនៅប្រទេសឯងប៉ុន្តែចំណុចដែលសំខាន់ហ៊ុនម៉ាណែតនិយាយនឹងដោយសារភាពខ្លួនឯងថាខ្លួនឯងមិនបានការពារទឹកដីជាតិអញ្ចឹងដោយសារអីដោយសារហ៊ុនម៉ាណែតនិយាយថាពលរដ្ឋជាអ្នកឈានមុខនៅក្នុងការការពារទឹកដីជាតិក៏ប៉ុន្តែពលរដ្ឋក៏ប៉ុន្តែហ៊ុនម៉ាណែតខ្លួនឯងជាអ្នកធ្វើបាបពលរដ្ឋធ្វើបាបពលរដ្ឋឲ្យក្រីក្រដឹកនាំបោកប្រាស់ប្រជាពលរដ្ឋជំពាក់បំណុលវ៉ាន់ក្រក្រីក្រមែនទែនបានន័យថាពលរដ្ឋបាក់កម្លាំងក្រីក្របាក់កម្លាំង
មានពេលឯណាមានស្មារតីឯណាទៅការពារទឹកដីជាតិអញ្ចឹងកាលណាលោកហ៊ុនម៉ាណែតដឹកនាំឲ្យប្រជាពលរដ្ឋក្រីក្រដឹកនាំឲ្យប្រជាពលរដ្ឋចំណាក់ស្រុកមានន័យថាហ៊ុនម៉ាណែតអត់មានយុទ្ធសាស្ត្រការពារទឹកដីជាតិទេហ៊ុនម៉ាណែតខ្លួនឯងសារភាពថាខ្លួនឯងមិនបានដឹកនាំការពារទឹកដីជាតិទេនៅពេលដែលហ៊ុនម៉ាណែតដឹកនាំធ្វើឲ្យប្រជាពលរដ្ឋក្រីក្រលំបាកវេទនាចំណាក់ស្រុកមែនទេថាពលរដ្ឋជាអ្នកការពារទឹកដីជាតិក៏ប៉ុន្តែនៅពេលដែលពលរដ្ឋសម្ដែងការបារម្ភចង់តវ៉ាចង់ធ្វើបាតកម្មអរដ្ឋាភិបាលគិតគូអំពីទឹកដីជាតិបែរទៅជាហ៊ុនម៉ាណែតថ្ងៃនេះដូចជាមិនសឹងមិនមែនថ្ងៃនេះគំរាមបង្ក្រាបប្រជាពលរដ្ឋដោយកម្លាំងតែម្ដងសុខថានេះជាស្មារតីការពារទឹកដីជាតិទេអត់ទេស្មារតីការពារទឹកដីជាតិគេត្រូវស្ដាប់ប្រជាពលរដ្ឋគេត្រូវជជែកជាមួយប្រជាពលរដ្ឋគេត្រូវដេញដោលជាមួយប្រជាពលរដ្ឋគេមិនចាត់ទុកប្រជាពលរដ្ឋជាសត្រូវហើយបង្ក្រាបប្រជាពលរដ្ឋដោយដែលហ៊ុនម៉ាណែតប្រកាសនោះទេអឺលោកកឹមសុខអឺសម្ដេចបបរហ៊ុនម៉ាណែតបាននិយាយអំពីការបែកធ្លាយសារឆ្លើយឆ្លងនៅក្នុងក្រុមមួយថាអឺមានអ្នកមានបំណងញុះញង់ឲ្យមានបាតកម្មដុតប្រទេសដែលធ្វើឲ្យប្រទេសមហន្តរាយអីជាដើមសម្រាប់ខ្ញុំគិតថាវាក្នុងកលៈទេសៈនេះប្រជាពលរដ្ឋខ្មែរលោកស្រឡាញ់ប្រទេសស្រឡាញ់ទឹកដីរបស់ខ្លួនគឺมันអាចធ្វើដល់ថ្នាក់គេហៅថាទៅបំផ្លាញប្រទេសជាតិខ្លួនឯងនោះទេប៉ុន្តែខ្ញុំបារម្ភអំពីការលើកឡើងជាចេតនាមួយដែលក្រុមគេហៅថាបង្កើតល្បិចឆ្កែស៊ីបាយលៀបមាត់ប៉ប៉ែណាលោកកឹមសុខអាចដល់ដំណាក់កាលនឹងនេះអាចដល់ដំណាក់កាលនឹងទេខ្ញុំគិតថាចរន្តវាវិវត្តនៅក្នុងស្ថានភាពមួយដែលអំណាចក្រុមគ្រួសារហ៊ុននឹងផុយស្រួយមែនតើផុយស្រួយខ្លាំងណាស់រឿងទំនាក់ទំនងរវាងប្រេជីកហ្វូណនដៃជោហើយនឹង CLV នេះគឺជាអាចកំបាំងដ៏ជ្រៅមួយដែលក្រុមគ្រួសារហ៊ុនភ័យបារម្ភមែនតើហើយខ្ញុំសូមមិននិយាយរឿងហ្នឹងទេប៉ុន្តែអាចកំបាំងនឹងខ្ញុំចង់បញ្ជាក់ថាលោកហ៊ុនសែនលែងកក់ក្តៅពីជំនួយរបស់ចិនហើយខ្ញុំគ្រាន់តែចង់បញ្ជាក់អញ្ចឹងហើយលោកហ៊ុនសែនក៏កំពុងតែទលូនក្រាបជាមួយនឹងវៀតណាមម្ដងទៀតក្នុងកិច្ចព្រមព្រៀងថ្មីសុំឲ្យវៀតណាមនឹងគ្រប់គ្រងកូនគាត់ជាប្រធានគណៈបកប្រជាជនកម្ពុជាខ្ញុំមើលដំណើរនឹងគឺអញ្ចឹងហើយនៅក្នុងចរន្តហ្នឹងខ្ញុំគិតថាមានកម្ដៅខ្លាំងណាស់ក្នុងផ្ទៃក្នុងគណៈបកប្រជាជនកម្ពុជារឿងហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីជារឿងក្តៅបំផុតមួយទៅហើយដែលគណៈបកប្រជាជនកម្ពុជាមិនព្រមប៉ុន្តែនៅពេលដែលចង់បានឲ្យហ៊ុនម៉ាណែតក្លាយទៅជាប្រធានគណៈបកប្រជាជនកម្ពុជាទៀតគឺកាន់តែក្តៅមែនទែនគឺរំលងក្បាលអ្នកដទៃរំលងក្បាលមនុស្សមួយចំនួនដែលគេតស៊ូសំទោសដែលខ្ញុំប្រាប់ពាក្យក្បាលបានថារំលងការតស៊ូរបស់អ្នកចាស់ចាស់ដូចជាលោកសောខេងដូចជាលោកស្រីម៉ានសំអនសត្វតែជាបុគ្គលឥស្រាជនរបស់គណៈបកប្រជាជនកម្ពុជាដែលនៅមានសុខភាពល្អអាចដឹកនាំគណៈបកនៅឡើយក៏ប៉ុន្តែចរន្តចុងក្រោយដែលលោកហ៊ុនសែនប្រុងលើកកូនប្រុសរបស់គាត់ឲ្យក្លាយទៅជាប្រធានគណៈបកប្រជាជនកម្ពុជាដោយទៅសុំការយល់ព្រមពីវៀតណាមនេះបង្កកម្ដៅធំណាស់នៅក្នុងផ្ទៃក្នុងបាម្ល៉េះហើយលក្ខខណ្ឌនេះយើងពិបាកប៉ាន់ប្រមាណណាវាអាចផ្ទុះចេញជាល្បិចកលដែលក្រុមលោកហ៊ុនម៉ាណែតក្រុមលោកហ៊ុនសែនធ្វើកំទេចផ្ទៃក្នុងខ្លួនឯងអានឹងវាអាចអញ្ចឹងដែរណា
ពីព្រោះលោកហ៊ុនសែនធ្លាប់បាននិយាយហើយធ្លាប់បាននិយាយថាមេតបទាំងឡាយណានៃគណៈបកប្រជាជនកម្ពុជាកាលណាមិនស្ដាប់តាមបញ្ជារបស់គាត់គឺគាត់ត្រូវតែកំទេចហើយចង់អាណត្តិរបស់គាត់ចង់ដង្ហើមរបស់គាត់ជានាយករដ្ឋមន្ត្រីមុននឹងលើកឲ្យកូនគាត់ប្រកាសយ៉ាងដូចនេះហើយដូច្នេះហើយវាអាចជាករណីនឹងមួយដែរក៏ប៉ុន្តែចរន្តក្នុងពេលបច្ចុប្បន្នតាមខ្ញុំមើលការដែលលោកហ៊ុនម៉ាណែតប្រកាសក្នុងការកំទេចផ្ទៃក្នុងជាតិឯងឬក៏កំទេចអ្នកនេះកំទេចអ្នកនោះគាត់ប្រើពាក្យកំទេចហ្នឹងក៏ជាការមើលឃើញរបស់គាត់មួយដែរថាគាត់នឹងឪពុករបស់គាត់កំពុងតែសាងកំហុសសាងកំហុសដល់ធំរឿងទឹកដីជាតិក្នុងផែនការគម្រោងអភិវឌ្ឍត្រីកោណកម្ពុជាវៀតណាមឡាវហ្នឹងហើយកំហុសដល់ធំនេះมันអាចធ្វើឲ្យប្រជាពលរដ្ឋខ្មែរទម្លាក់ចុះបានទេអាកំហុសដល់ធំហ្នឹងគ្មាននរណាអាចទម្លាក់ចុះបានទេពលរដ្ឋខ្មែរនៅគ្រប់ទិសទីទូទាំងពិភពលោកមិនទម្លាក់ការតវ៉ាទេហើយខ្ញុំសូមអំពាវនាវឲ្យមានការតវ៉ាកាន់តែខ្លាំងឡើងពីចលនារបស់ប្រជាពលរដ្ឋខ្មែរទូទាំងពិភពលោកតែម្ដងការមិនទម្លាក់ចុះនេះវាធ្វើឲ្យអំណាចក្រុមគ្រួសារហ៊ុនក៏ពិបាកដែរពិបាកមែនទែនពិបាកក្នុងការទប់ជើងនឹងណាស់ពីព្រោះលោកហ៊ុនសែនគាត់ដឹងហើយថាសុខភាពគាត់មិនស្រួលប្រហែលទេគាត់នៅផងនៅពិបាកទប់ក្នុងស្ថានភាពជាក់ស្ដែងបច្ចុប្បន្នហើយជួបគាត់ទៅបាត់ទៅគាត់បារម្ភមែនទែននៅក្នុងករណីហ្នឹងដូច្នេះវាអាចរឿងផ្ទៃក្នុងជារឿងមួយដែលលោកហ៊ុនម៉ាណែតព្យាយាមបញ្ចេញក៏ប៉ុន្តែមួយវិញទៀតក៏ជារឿងដែលប្រជាពលរដ្ឋមិនទម្លាក់ចោលនៅកំហុសរបស់លោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតដែលអភិវឌ្ឍតំបន់ត្រីកោណនោះដែលធ្វើឲ្យកម្ពុជារងហានិភ័យបាត់បង់ទឹកដីខ្មែរនោះរឿងហ្នឹងណាប្រជាពលរដ្ឋនៅតែបន្តបន្តរហូតហើយបន្តខ្ញុំគិតថាយើងនៅតែបន្តរហូតបើរដ្ឋាភិបាលហ៊ុនម៉ាណែតមិនព្រមដកខ្លួនថយទេណាយើងបន្តបន្តរហូតទៅដល់រដ្ឋាភិបាលហ៊ុនម៉ាណែតដកខ្លួនចេញដកកម្ពុជាចេញពីគម្រោងអភិវឌ្ឍតំបន់ត្រីកោណហ្នឹងបើមិនដកចេញទេគឺយើងនៅតែប្រឆាំងហើយរឿងនេះយើងត្រូវធ្វើឲ្យដាច់ខាតมันអាចសម្របសម្រួលបានទេពីព្រោះជារឿងបាត់បង់ទឹកដីជាតិអេលោកកំសក់នៅក្នុងការប្រកាសរបស់លោកហ៊ុនសែនគឺមានចំណុចមួយនិយាយអំពីការការពារធនធានធម្មជាតិការការពារការប្រព្រឹត្តបទល្មើសគ្រឿងញៀនអីជាដើមនៅក្នុងតំបន់ខេត្តទាំង4ហ្នឹងនៅពេលដែលកម្ពុជាបានដាក់ខេត្តទាំង4ហ្នឹងទៅក្នុងតំបន់អភិវឌ្ឍត្រីកោណខ្ញុំសូមការអធិប្បាយថាពីពួកបើយើងមើលទៅខេត្តរតនគិរីក្តីមណ្ឌលគិរីក្តីកចេះស្ទឹងត្រែងក្តីគឺជាខេត្តដែលមានធនធានធម្មជាតិច្រើនមែនទែនរ៉ែមាសត្បូងសពបែបយ៉ាងជាពិសេសធនធានព្រៃឈើហើយបច្ចុប្បន្នហ្នឹងការកាត់បំផ្លាញព្រៃឈើការជីកយកត្បូងរ៉ែមាសអីជាដើមហ្នឹងគឺនាំទៅប្រទេសវៀតណាមនឹងមិនទាន់នឹងបានដាក់ក្រោមការគ្រប់គ្រងរួមផងចុះនៅពេលដែលកម្ពុជាដាក់ខេត្តទាំង4ហ្នឹងទៅជាតំបន់គ្រប់គ្រងរួមតើធនធានធម្មជាតិទាំងអស់ហ្នឹងខ្មែរយើងអាចយកមកអាស្រ័យផលប្រយោជន៍បានទេឬក៏យ៉ាងណាលោកកឹមសុខខ្ញុំមើលរបាយការណ៍មួយរបស់កាសែតរដ្ឋាភិបាលវៀតណាមតែម្ដងមិនមែនកាសែតផ្សេងទេមិនមែនកាសែតឯកជនទេកាសែតរបស់រដ្ឋាភិបាលវៀតណាម News គេនិយាយអំពីការរីកចម្រើននៅក្នុងតំបន់ហ្នឹង
្នុងរយៈពេល2ឆ្នាំ2004មកដល់ពេលបច្ចុប្បន្នដោយសារតែគម្រោងអភិវឌ្ឍន៍តំបន់ត្រីកោណហ្នឹងណាវៀតណាមបានតាក់ទាញនៅអ្នកវិនិយោគពីប្រមាណ20ប្រទេសនិងតំបន់នៅលើពិភពលោកឲ្យទៅរកស៊ីនៅប្រទេសវៀតណាមហើយកាសែតវៀតណាមមួយផ្សេងទៀតមិនមែនមួយផ្សេងទៀតទេអត្ថបទផ្សេងទៀតរបស់កាសែតវៀតណាមហ្នឹងគេបានចុះថាវៀតណាមតាក់ទាញបានទុនវិនិយោគប្រមាណ$60,000 $60,000ហេតុអីបានជាវៀតណាមអាចទាក់ទាញទុនវិនិយោគច្រើនម្ល៉េះក្នុងរយៈពេលហ្នឹងចំណុចដែលសំខាន់វៀតណាមមានកម្លាំងការងាររបស់គេប៉ុន្តែរឿងដែលសំខាន់ជាងនឹងទៅទៀតគឺធនធានធម្មជាតិរបស់កម្ពុជានឹងឡាវដែលគេហៅថាវត្ថុធាតុដើមគឺវៀតណាមពឹងផ្អែកលើវត្ថុធាតុដើមពីកម្ពុជានឹងឡាវពីខេត្ត4របស់ខ្មែររតនគិរីមណ្ឌលគិរីក្រចេះនិងស្ទឹងត្រែងនិងខេត្ត4របស់ឡាវនោះទៅហើយបានជាវៀតណាមអាចទាក់ទាញវិនិយោគរាប់ពាន់លានដុល្លារពីជុំវិញពិភពលោកឲ្យទៅរកស៊ីនៅក្នុងខេត្តទាំង5របស់គេនៅក្នុងដែនត្រីកោណអភិវឌ្ឍន៍ហ្នឹងហើយធនធានរបស់ប្រទេសកម្ពុជាយើងដូចលោកឆាំចាន់នីរៀបរាប់អំបញ្ញមិញអញ្ចឹងច្រើនណាស់វៀតណាមត្រូវការកាហ្វេខេត្តខ្មែរយើងទាំង4ហ្នឹងមានដីដាំដុះគ្រប់គ្រាន់ក្នុងការផលិតកាហ្វេឲ្យវៀតណាមប៉ុន្តែប្រសិនបើយើងធ្វើចំនួនត្រឹមត្រូវផលិតកាហ្វេឲ្យវៀតណាមមិនអីទេតែរឿងដែលសំខាន់វៀតណាមគេមកដាំកាហ្វេនាំទៅស្រុកគេតែម្ដងតាមរយៈដីសម្បត្តិដែលរដ្ឋាភិបាលហ៊ុនសែននិងរដ្ឋាភិបាលហ៊ុនម៉ាណែតផ្ដល់ឲ្យគេត្រូវការកៅស៊ូរដ្ឋាភិបាលហ៊ុនសែនរដ្ឋាភិបាលហ៊ុនម៉ាណែតផ្ដល់ដីសម្បត្តិឲ្យគេដាំកៅស៊ូគេដឹកកៅស៊ូរបស់គេដែលដាំនៅលើដីខ្មែរនាំទៅវៀតណាមតែម្ដងឃើញគេស្រួលទេគេត្រូវការរ៉ែមានរ៉ែច្រើនណាលោកចាំចាន់នេះនៅក្នុងខេត្តទាំង4ហ្នឹងមានខេត្ត1ដូចជាមណ្ឌលគិរីឬក៏រតនគិរីទេមានខេត្ត1មានរ៉ែដែលសំខាន់ក្នុងអាជីវកម្មយ៉ាងតិច9ប្រភេទរ៉ែហ៎ហើយក្នុងខេត្ត3ផ្សេងទៀតមានរ៉ែសំខាន់យ៉ាងតិច6ប្រភេទរ៉ែមានទាំងប្រភេទរ៉ែដែលអាចរួមផ្សំផលិតបរិមាណដូចបានទៀតដូចជាជាតិអ៊ុយរ៉ែញោមជាដើមណាមានរ៉ែសំខាន់សំខាន់មានទាំងរ៉ែមាសនៅក្នុងតំបន់ខេត្តទាំង4ជាន់ណានេះជាធនធានធម្មជាតិជាប្រភពធនធានឬក៏ជាវត្ថុធាតុដើមដែលវៀតណាមមកកោះដឹកយកទៅប្រទេសវៀតណាមដើម្បីអភិវឌ្ឍសេដ្ឋកិច្ចរបស់គេប្រៃឈើយើងមិនបាច់និយាយជួនណាប្រៃឈើជួនណាហើយលោកឆាំឆាន់នេះនៅពេលដែលខ្ញុំឮថាលោកហ៊ុនសែនផ្ដល់យោបល់ឲ្យកូនប្រុសរបស់គាត់ដាក់ខេត្តព្រះវិហារមួយទៀតណាលោកឆាំឆាន់នេះចាំមើលបន្តិចទៀតទំនងជាផ្ដល់យោបល់ឲ្យដាក់ខេត្តកំពង់ធំមួយទៀតណាហើយបើដាក់ខេត្តព្រះវិហារនិងខេត្តកំពង់ធំមួយទៀតណាអាប្រៃឡង់ជាង5000ហិកតាហ្នឹងណាជាង5000សំទោមិនមែន5000ហិកតាទេជាង5000គីឡូម៉ែត្រការ៉េហិកតាណាជាង5000គីឡូម៉ែត្រការ៉េហ្នឹងគឺយួនស្រក់ទឹកភ្នែកយួនស្រក់ទឹកមាត់មិនមែនយួនស្រក់ទឹកភ្នែកយួនស្រក់ទឹកមាត់ស្រក់ទឹកភ្នែកថាអូរំភើបហ៎មិនមែនស្រក់ទឹកភ្នែកទូទួញសាប់ឯងស្រក់ទឹកភ្នែករំភើបបានប្រៃឡង់ណាបានប្រៃឡង់យកតាអភិវឌ្ឍសុខគេមកព្រោះប្រៃឡង់នៅក្នុងតំបន់ខេត្ត3ស្ទឹងត្រែងព្រះវិហារនិងកំពង់ធំហ្នឹងហើយបើដាក់ព្រះវិហារមួយទៀតនិងកំពង់ធំប្រមូលប្រៃឡង់ឲ្យវៀតណាមបាត់ហើយ
សួរថាតើការអភិវឌ្ឍសេដ្ឋកិច្ចប្រភេទហ្នឹងនាំផលចម្រើនដល់ប្រជាពលរដ្ឋខ្មែរទេហើយពលរដ្ឋខ្មែរទៅសួរមើលទៅសួរពលរដ្ឋខ្មែរនៅក្នុងតំបន់ហ្នឹងមានការរីកចម្រើនទេចម្រើនតែទឹកភ្នែកចម្រើនតែអយុត្តិធម៌គេទៅប្លន់ដីចម្រើនតែគេធ្វើបាបដោយសារតែគេកាប់ព្រៃឈើគាត់ប្រកបរបរចិញ្ចឹមជីវិតដោយដែលគាត់ធ្លាប់ធ្វើពីដើមមកមិនបានពីព្រោះពលរដ្ឋ 50% ប្រមាណ 50% ជាជនជាតិដើមភាគតិចពួកគាត់ពឹងលើអនុផលព្រៃឈើនោះធនធានធម្មជាតិឥឡូវធនធានធម្មជាតិទាំងអស់ហ្នឹងត្រូវវៀតណាមគ្រប់គ្រងអស់ទៅហើយហ្នឹងតាមរយៈនេះតំបន់ព្រៃកោនអភិវឌ្ឍហ្នឹងហើយយើងមើលកម្ពុជាវិញតើកម្ពុជាចម្រើនអីហេខ្ញុំលើគេនិយាយថាចម្រើនបានផ្លូវបានផ្លូវដែលវៀតណាមជួយសង់តាមពិតមិនមែនវៀតណាមជួយសង់ទេវៀតណាមឲ្យលុយខ្ចីសង់កម្ចីសម្បត្តិរបស់វៀតណាមមិនមែនមានន័យថាវៀតណាមឲ្យលុយខ្ចីសង់ទេឲ្យលុយសង់ទេហើយបើទោះបីជាវៀតណាមឲ្យលុយខ្ចីឬវៀតណាមឲ្យលុយសង់ក៏ដោយវៀតណាមគេមានគោលដៅយកតំបន់នោះទៅហើយដូច្នេះទោះបីជាគេចាយលុយសង់ក៏គេអត់ស្ដាយដែរនៅពេលដែលគេបានផលធានធម្មជាតិរបស់ប្រទេសហើយយើងមើលការរីកចម្រើនរបស់សង្គមយើងទៅអួតយ៉ាងម៉េចកើតឥឡូវយើងមើលអួតយ៉ាងម៉េចកើតក្នុងរយៈពេលតាំងពីឆ្នាំ2024មកដល់បច្ចុប្បន្នយើងមានបានតាក់ទាញក្រុមហ៊ុនវិនិយោគធំធំនៅក្នុងតំបន់ហ្នឹងឯងមានតាក់ទាញក្រុមហ៊ុនវិនិយោគអូស្ត្រាលីអឺរ៉ុបឬអាមេរិកឲ្យទៅធ្វើផលិតកម្មនៅក្នុងតំបន់ហ្នឹងឯងបង្កើតជាផលិតផលអីមួយបង្កើតការងារឲ្យប្រជាពលរដ្ឋឯងអត់ទាន់មានទេអត់ទាន់មានទេប៉ុន្តែរឿងដែលមានគឺទៅជាក្រុមហ៊ុនវៀតណាមដាក់ទុនវិនិយោគប្រមាណ 50% ជិត 2,000 លានដុល្លារទៅវិញវៀតណាមទាញទុនពីប្រទេសនានាប្រមាណ20ប្រទេសនិងតំបន់ឲ្យទៅរកស៊ីនៅលើស្រុកគេនៅក្នុងស្រុកគេក្នុងខេត្តទាំង5នៅក្នុងដែនដីត្រីកោណអភិវឌ្ឍន៍ហ្នឹងប៉ុន្តែស្រុកយើងតាក់ទាញពីប្រទេសផ្សេងផ្សេងអត់បានទេបែរជាក្រុមហ៊ុនវៀតណាមដាក់ទុននៅក្នុងប្រទេសយើងទៅវិញហើយទុនរបស់គេគ្មានអីក្រៅតែវិរោស៊ីកាប់ឈើប្លន់ដីឃ្លីប្រជាពលរដ្ឋយកដីទៅដាំកៅស៊ូដាំតែដាំកាហ្វេដាំវត្ថុធាតុដើមផ្សេងផ្សេងទៀតដូចជាកប៉ាស់នាំទៅស្រុកវៀតណាមដូច្នេះគេរីកចម្រើនពីព្រោះគេពឹងលើអ្វីដែលយើងមានគឺកាប់ផលប្រយោជន៍ដែលយើងមានហើយយើងខ្លួនឯងយើងអត់ចេះកាប់ផលប្រយោជន៍របស់ខ្លួនដែលខ្លួនមានធនធានធម្មជាតិដែលខ្លួនមានហៅគេឲ្យមកកាប់ផលប្រយោជន៍ថាជាការសហការអភិវឌ្ឍរួមរួមអីរួមគេយកទឹកដីនឹងថ្ងៃក្រោយរួមគេយកទឹកដីអេអព្ភលោកកំសក់លោកកំសក់បានលើកឡើងអំពីវៀតណាមសាងសង់ផ្លូវនៅតំបន់អភិវឌ្ឍន៍ប្រទេសកម្ពុជាវៀតណាមនឹងដែលឥឡូវនេះវាហាក់ដូចជាមានចរន្តអបអសាទរអីអញ្ចឹងអំពីផលប៉ុន្តែត្រង់ចំណុចនេះខ្ញុំបាននឹកឃើញទៅអំឡុងឆ្នាំ93 94ឆ្នាំក្រោយអំឡុងឆ្នាំអស់ហ្នឹងគឺមានក្រុមហ៊ុនចិនមួយឈ្មោះ Samling បានធ្វើផ្លូវខ្វាត់ខ្វែងដែរនៅក្នុងខេត្តកោះចេះប៉ុន្តែផ្លូវនឹងមិនមែនផ្លូវគេធ្វើដើម្បីឲ្យផ្ដល់ភាពងាយស្រួលទៅឲ្យប្រជាពលរដ្ឋធ្វើដំណើរដឹកជញ្ជូនផលិតផលរបស់ពួកគាត់គេធ្វើផ្លូវដើម្បីអុសឈើទៅវៀតណាមដើម្បីអុសឈើទៅវៀតណាមកាលហ្នឹងផែជាលោកកឹមសុខនៅចាំបន្ទាប់ពីរបបហ៊ុនសែនអនុញ្ញាតឲ្យក្រុមហ៊ុនសាមលីងរបស់ចិននឹងដឹកឈើឈូសផ្លូវដើម្បីគេហៅថាឈូសព្រៃដើម្បីសង់ផ្លូវហើយដឹកឈើយ៉ាងកក្រិតកក្រែងបន្តមកនៅអំឡុងឆ្នាំ93ហ្នឹងបានក្រុមហ៊ុនសែនគេចុះប្រក្រាបបន្តិចទៅ
ប៉ុន្តែយកអាព្រៃឈើទាំងអស់ហ្នឹងយកអាឡានដឹកឈើទាំងអស់ហ្នឹងឲ្យទៅក្រមយាយភូយាយអីដឹកទៅវៀតណាមដដែលខ្ញុំមានការបារម្ភផ្លូវកាន់តែច្រើនភ្ជាប់ទៅវៀតណាមព្រៃឈើក៏កាន់តែអស់អាសម្បត្តិធនធានរបស់យើងកាន់តែហិនហោចទៅតែផ្លូវហ្នឹងវាអាចដូចផ្លូវសាមលិញរបស់ចិនកាលពីម្លងឆ្នាំ90ជាងហ្នឹងទេលោកគុនសុភាថានៅលើសតិសម្បញ្ញៈរបស់អ្នកដឹកនាំការមានផ្លូវមិនអាក្រក់ទេវាល្អប៉ុន្តែវាថានៅលើសតិសម្បញ្ញៈនៃការប្រើប្រាស់របស់អ្នកដឹកនាំបើកាលណាអ្នកដឹកនាំប្រើប្រាស់ដើម្បីដឹកជញ្ជូនរ៉ែទៅឲ្យគេដឹកជញ្ជូនព្រៃឈើទៅឲ្យគេដឹកជញ្ជូនឈើប្រណិតទៅឲ្យគេដឹកជញ្ជូនកៅស៊ូឲ្យគេដឹកជញ្ជូនតែកាហ្វេឲ្យគេងាយងាយអានោះគឺជាផលអាក្រក់ហើយផលអាក្រក់សម្រាប់ប្រទេសយើងហ្នឹងប៉ុន្តែបើយើងធ្វើផ្លូវដើម្បីអភិវឌ្ឍប្រទេសយើងយើងការពារទឹកដីព្រំដែនយើងយើងបញ្ជូនពលរដ្ឋយើងឲ្យទៅរស់នៅក្នុងក្របខ័ណ្ឌផ្ដល់ឱកាសឲ្យពលរដ្ឋយើងលើកកម្ពស់ពលរដ្ឋយើងគឺជារឿងល្អហើយដូច្នេះហើយករណីក្រុមលោកហ៊ុនសែនដែលនិយាយអួតត្រឹមតែរឿងផ្លូវនេះមិនមែនជាការឆ្លោះបញ្ចាំងអំពីការរីកចម្រើនពិតប្រាកដទេពីព្រោះខ្ញុំស្ដាប់ក្រុមបណ្ឌិតនៅរាជបណ្ឌិតសភានិយាយក៏ហាក់ដូចជាឃ្លាយការពិតខ្លះដែរយ៉ងពៅគាត់និយាយថាមានឈើដែលត្រូវគេកាត់ដឹកជញ្ជូនទៅវៀតណាមហើយផ្លូវនឹងគេទម្លាក់តាមអូតាមអេស្រួលណាស់អញ្ចឹងមានន័យថាផ្លូវដែលគេមានក្នុងពេលបច្ចុប្បន្នគ្រាន់តែជាវិធីងាយស្រួលក្នុងការដឹកជញ្ជូនធនធានធម្មជាតិរបស់យើងទៅប្រទេសវៀតណាមតែប៉ុណ្ណោះអញ្ចឹងហើយបានជាសេដ្ឋកិច្ចរបស់វៀតណាមនៅក្នុងតំបន់ដែនត្រីកោណអភិវឌ្ឍន៍នោះរីកចម្រើនមែនទែនពីព្រោះតែធនធានធម្មជាតិរបស់ប្រទេសកម្ពុជាដូចដែលខ្ញុំចង់បញ្ជាក់លោកឆាំឆាន់នេះពីដំបូងថាការដែលមានតែផែនទីការដែលមានតែបង្គោលព្រំដែនมันអាចការពារទឹកដីរបស់យើងបានទេវាគ្រាន់តែជាកំណត់សង្កលថាយើងមានដីប៉ុណ្ណឹងនៅក្នុងសក្ការាចហ្នឹងក្នុងសម័យហ្នឹងប៉ុន្តែបងឯងក្រឹកគេយកបាត់ទៅគេបានតែត្រឹមសរសេរថាទឹកដីកម្ពុជាចុងក្រោយនៅសល់ប៉ុណ្ណឹងត្រូវវៀតណាមគ្រប់គ្រងនេះអាហ្នឹងបើគេយកបាត់ទៅដើម្បីការពារជាតិយើងត្រូវមានឯកសារហ្នឹងហើយត្រូវមានបង្គោលព្រំដែនហ្នឹងហើយប៉ុន្តែបង្គោលព្រំដែនហ្នឹងបើឲ្យត្រឹមត្រូវកុំខុបខិតហើយបោះឲ្យត្រឹមត្រូវនឹងត្រូវបោះតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសយន្តការដែលមានបោះឲ្យត្រឹមត្រូវត្រូវមានការចូលរួមពីភាគីទី3ពីព្រោះជាគោលការណ៍ណាកាលណាប្រទេសពីរដែលមានអត់មានកម្លាំងសមមូលគ្នាការបោះបង្គោលព្រំដែនត្រូវតែមានភាគីទី3ហើយកម្ពុជានិងវៀតណាមអត់សមមូលគ្នាទេគេបោះធ្វើភាគីបានតែក្នុងករណីប្រទេសពីរដែលមានកម្លាំងសមមូលគ្នាប៉ុណ្ណោះកម្ពុជានិងវៀតណាមអត់មានកម្លាំងសមមូលគ្នាទាំងសេដ្ឋកិច្ចសង្គមសំទុះសេដ្ឋកិច្ចប្រជាពលរដ្ឋដូចកងទ័ពផងដូច្នេះត្រូវតែមានភាគីទី3ចូលរួមឲ្យបារាំងចូលរួមផែនទីរបស់បារាំងដូច្នេះត្រូវបោះបង្គោលឲ្យបានត្រឹមត្រូវពិតមែនហើយក៏ប៉ុន្តែរឿងមួយទៀតគឺការកសាងកម្លាំងស្មារតីជាតិរួមរដ្ឋាភិបាលត្រូវស្ដាប់សំឡេងរបស់ប្រជាពលរដ្ឋកសាងកម្លាំងស្មារតីជាតិរួមដោយធ្វើឲ្យប្រជាពលរដ្ឋមានជីវភាពធូរធារតើគាត់មានជីវភាពទូទាបានគាត់គិតអំពីផលប្រយោជន៍ជាតិសំទុះបានគាត់មានស្មារតីរឹងមាំក្នុងការការពារជាតិប្រជាពលរដ្ឋទូបីគាត់ក្រក៏គាត់គិតអំពីផលប្រយោជន៍ជាតិដែរប៉ុន្តែកាលណាគាត់ក្រគាត់មានស្មារតីនៅក្នុងការការពារជាតិឲ្យបានរឹងមាំទេដោយសារអីគិតតែរឿងកាពះយើងក្រពេកយើងគិតតែរឿងកាពះដូច្នេះវិធីការពារជាតិណាគឺត្រូវដឹកនាំជាតិឲ្យរីកចម្រើន
ដឹកនាំជាតិអូរីចម្រើនខាងផ្នែកសេដ្ឋកិច្ចពាណិជ្ជកម្មដឹកនាំជាតិនឹងអូរីចម្រើនឲ្យប្រជាពលរដ្ឋមានការងារធ្វើជីវភាពធូរធារឲ្យប្រជាពលរដ្ឋមានចំណេះដឹងឲ្យប្រជាពលរដ្ឋមានសុខភាពល្អអានឹងបានការពារជាតិបានឲ្យប្រជាពលរដ្ឋមានចំណេះដឹងមានសុខភាពល្អមានការរីកចម្រើនហើយឲ្យពួកគាត់ចូលរួមកសាងនៅតំបន់ដែលនៅជាប់ព្រំដែនទៅរស់នៅទីនោះកសាងហេដ្ឋារចនាសម្ព័ន្ធដោយពលរដ្ឋដែលមានចំណេះនិងសមត្ថភាពបែបហ្នឹងពលរដ្ឋដែលមានស្មារតីមានជីវភាពល្អប្រសើរអាហ្នឹងបានការពារជាតិបានដូច្នេះហើយករណីនៅស្រុកខ្មែរយើងបើមានតែផ្លូវដូចតែគេនិយាយបើមានតែផែនទីមានតែបកគោលព្រំដែនវាការពារជាតិយើងអត់បានទេលោកកឹមសុខអរគុណច្រើនមែនតើពេលវេលាយើងដល់កំណត់ការផ្សាយប៉ុន្តែខ្ញុំសង្ឃឹមថាលោកកឹមសុខអាចមានពេលច្រើនជាងនឹងបន្តិចអត់អីទេយើងអធិស្ឋានបងអូនខាងបច្ចេកទេសផងដែរថ្ងៃនេះអង្គុយជួយសម្រួលការងាររៀងយូរបន្តិចព្រោះការប៉ុន្តែខ្ញុំមានសំណួរច្រើនដែលត្រូវសាកសួរតទៅទៀតប៉ុន្តែឥឡូវហ្នឹងយើងអាចសរុបហើយងាកនេះមកងាកមករកពីបំណងរបស់ CLV នឹងបន្តិចអ្វីដែលយើងបានលោកកឹមសុខបានធ្វើអត្ថាធិប្បាយកន្លងមកគឺភាគច្រើនគឺផលប៉ះពាល់ប៉ុន្តែឥឡូវសូមសំណួរមួយបំណង CLV នឹងគេមានបំណងត្រឹមតែ4ខេត្តនឹងក៏វាមានបំណងផ្សេងទៀតក្នុងការពង្រីកអត្តពលសូមការបញ្ជាក់ជាថ្មីម្ដងទៀតលោកកឹមសុខបានមានប្រសាសន៍បន្តិចហើយប៉ុន្តែសូមឲ្យច្បាស់ម្ដងទៀតដើម្បីបង្ហាញឲ្យបងប្អូនយើងបានជ្រាបបាទ CLV គឺជាផែនការរបស់វៀតណាមទោះបីលោកហ៊ុនសែនគាត់អួតថាគាត់ស្នើក៏ដោយអានេះគាត់ស្នើតាមការចង់បានរបស់វៀតណាមទេជាផែនការរបស់វៀតណាមហើយផែនការរបស់វៀតណាមមានបំណងយ៉ាងណាមើលតែសេចក្តីស្នើរបស់វៀតណាមក្នុងកិច្ចប្រជុំលើកទី10កាលពីឆ្នាំ2018ថាសូមឲ្យដាក់ប្រទេសកម្ពុជានិងប្រទេសឡាវទាំងមូលអភិវឌ្ឍរួមជាមួយនឹងវៀតណាមទាំងមូលនៅក្នុងក្របខ័ណ្ឌត្រីកោណអភិវឌ្ឍនឹងដូច្នេះបំណងរបស់វៀតណាមគឺកម្ពុជាទាំងមូលហើយនឹងឡាវទាំងមូលមិនមែនខេត្ត4នោះទេហើយខ្ញុំពិចារណាឃើញខ្ញុំគិតថាលោកហ៊ុនសែនយល់ព្រមជាមួយវៀតណាមទៅហើយយល់ព្រមជាមួយវៀតណាមក្នុងការដាក់កម្ពុជាទាំងមូលទៅហើយជាធ្នូដើម្បីឲ្យវៀតណាមគ្រប់គ្រងហ៊ុនម៉ាណែតធ្វើជាប្រធានគណៈបកប្រជាជនកម្ពុជាដំណើរគឺវាទៅអញ្ចឹងហើយវិធីសាស្ត្រដែលគេធ្វើគេមិនហ៊ានដាក់កម្ពុជាទាំងមូលភ្លាមទេពីព្រោះខ្លាចប្រតិកម្មរបស់ប្រជាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសងើបឡើងគេទប់មិនបានយុទ្ធសាស្ត្ររបស់គេគឺធ្វើដោយត្រជាក់គេដាក់ម្ដងមួយខេត្តម្ដងមួយខេត្តបន្ថែមម្ដងមួយខេត្តម្ដងមួយខេត្តរហូតដល់តែអស់ទឹកដីកម្ពុជាទាំងមូលស្ថិតនៅក្នុងតំបន់ត្រីកោណអភិវឌ្ឍន៍ហ្នឹងតែម្ដងហ៊ុនសែនមិនមានវត្តមាននៅហ៊ុនម៉ាណែតគេបន្តទៀតដាក់ម្ដងមួយខេត្តម្ដងមួយខេត្តជាឧទាហរណ៍ក្រោយពីប្រជាពលរដ្ឋខ្មែរប្រតិកម្មខ្លាំងមែនទែនលោកហ៊ុនសែនបានដកថយហើយថែមទាំងផ្ដល់យោបល់ឲ្យកូនប្រុសរបស់គាត់ថាគួរពិចារណាដាក់ខេត្តព្រះវិហារមួយទៀតអាហ្នឹងជាយុទ្ធសាស្ត្ររបស់គេដាក់ម្ដងមួយខេត្តម្ដងមួយខេត្តដូច្នេះទិសដៅរបស់គេគឺកម្ពុជាទាំងមូលកុំច្រឡំឲ្យសោះកម្ពុជាទាំងមូលតែម្ដងដែលជាមហិច្ឆតារបស់វៀតណាមចង់ឲ្យដាក់នៅក្នុងតំបន់ត្រីកោណអភិវឌ្ឍហើយបើកាលណាដាក់កម្ពុជាទាំងមូលគឺស្មើនឹងបាត់កម្ពុជាទាំងមូលហើយដែលខ្ញុំសូមបញ្ជាក់ម្ដងទៀតថាបានន័យថាដរាបណាតកូលហ៊ុននៅតែដឹកនាំប្រទេសកម្ពុជានឹងបាត់បង់ដោយសារកិច្ចព្រមព្រៀង CLV មិនចឹងប្រកាសណាខ្ញុំអត់បលាយទេទឹកដីរបស់ខ្ញុំ
ទឹកដីរបស់ខ្មែរផ្សេងទៀតទឹកដីរបស់យើងទាំងអស់គ្នាខ្ញុំអត់បំផុសបំផុលខ្ញុំអត់បលាយទេប៉ុន្តែនេះគឺជាការពិតប្រសិនបើអំណាចក្រុមគ្រួសារហ៊ុននៅតែបន្តកម្ពុជានឹងបាត់ហើយបាត់នឹងខ្ញុំប៉ាន់ប្រមាណថា50ឆ្នាំទៅមុខក្នុងប៉ុណ្ណាប៉ុន្តែមិនដល់ទេបើអំណាចក្រុមគ្រួសារហ៊ុននេះបន្តតែ20ឆ្នាំទៅមុខនឹងឃើញសញ្ញាច្បាស់មែនទេណាឥឡូវនឹងចេញសញ្ញាណាប៉ុន្តែ20ឆ្នាំទៅមុខឃើញច្បាស់ហ្មងច្បាស់ថាកម្ពុជានៅឬក៏អត់ហើយអញ្ចឹងហើយបានជាខ្ញុំទៀមទីឲ្យបងប្អូនអង្វរបងប្អូនខ្មែរទូទាំងពិភពលោកនៅប្រទេសណាក៏ដោយមានស្ថានទូតខ្មែរនៅប្រទេសនឹងនាំគ្នាទៅតវ៉ារាល់ថ្ងៃមិនតែថ្ងៃសៅរ៍ថ្ងៃទេតវ៉ារាល់ថ្ងៃឲ្យរដ្ឋាភិបាលហ៊ុនម៉ាណែតដកប្រទេសកម្ពុជាដកខេត្តទាំង4នោះចេញពីតំបន់ត្រីកោណអភិវឌ្ឍពីព្រោះនោះគឺជាការចាប់ផ្ដើមធ្វើឲ្យបាត់កម្ពុជាកដាលទាំងមូលតែម្ដងបងប្អូនអាចមិនជឿណាបើបងប្អូនណាមិនជឿគឺធ្វើឲ្យផែនការរបស់វៀតណាមដែលប្រើប្រាស់តាមរយៈអំណាចគ្រួសារហ៊ុននេះទៅរលូនហើយបើអំណាចក្រុមគ្រួសារហ៊ុនរលូនផែនការរបស់វៀតណាមរលូនកម្ពុជាប្រឈមនឹងការបាត់បង់បងប្អូនពិចារណាកុំចាញ់បោកគេដែលគេនិយាយថានោះគឺជាការអភិវឌ្ឍសេដ្ឋកិច្ចខ្ញុំសូមបញ្ជាក់ម្ដងទៀតថាកុំចាញ់បោកគេឲ្យសោះដែលគេនិយាយថាអភិវឌ្ឍសេដ្ឋកិច្ចហ្នឹងគឺចាញ់បោកគេហើយបើយើងជឿពីព្រោះអីបើអភិវឌ្ឍសេដ្ឋកិច្ចហ្នឹងมันចាំបាច់ទៅចុះកិច្ចព្រមព្រៀងពិសេសត្រីកោនអីឯនោះទេมันចាំបាច់ទេបើអភិវឌ្ឍសេដ្ឋកិច្ចយើងអាចអភិវឌ្ឍក្នុងក្របខ័ណ្ឌអាស៊ានបានដែរក្របខ័ណ្ឌអាស៊ានរបស់យើងមានការនៅគ្រោះគ្នាសម្បើមណាវៀតណាមចង់ដាក់ទុនមកដាក់ទុនទៅដាក់ទុនក្នុងក្របខ័ណ្ឌស្ថិតនៅក្រោមការត្រួតត្រារបស់យើងមិនមែនទៅអភិវឌ្ឍរួមចឹងទេបើសិនជាគោលដៅអភិវឌ្ឍសេដ្ឋកិច្ចគេមិនចាំបាច់មានកិច្ចគ្រប់ព្រមព្រៀងពិសេសជាច្រើនឲ្យគេលាក់បាំងយើងទេវាគ្មានអណាទៅអភិវឌ្ឍសេដ្ឋកិច្ចទៅលាក់បាំងកិច្ចព្រមព្រៀងទេវាអត់មានពីព្រោះក្នុងនយោបាយសេដ្ឋកិច្ចនយោបាយសេដ្ឋកិច្ចពាណិជ្ជកម្មគឺជានយោបាយដែលត្រូវបើកចំហឲ្យគេដឹងដើម្បីទាក់ទាញគេអញ្ចឹងណាទៅប្រើនយោបាយសេដ្ឋកិច្ចពាណិជ្ជកម្មកិច្ចចុះកិច្ចព្រមព្រៀងលាក់បាំងនោះខ្ញុំសួរមកដល់ពេលនេះរាជបណ្ឌិតសភាកម្ពុជាដឹកនាំដោយលោកសុកទូចបានបង្ហាញនៅកិច្ចព្រមព្រៀងទាំងអស់នោះទេបើថារាជបណ្ឌិតសភានឹងអត់មានណាបានន័យថាមិនដឹងទៅប្រើពាក្យថារាជបណ្ឌិតសភាយ៉ាងម៉េចទេព្រោះរាជបណ្ឌិតសភាគឺជាអង្គអ្នកប្រាជ្ញរបស់ប្រទេសបើឯកសារនឹងរាជបណ្ឌិតសភាអត់មានហើយគឺចប់ហើយមិនដឹងឯកសារសង្កាត់អីទេហើយមកដល់ពេលនេះហ៊ុនសែនខ្លួនគាត់តាមដានមើលហ៊ុនសែនខ្លួនគាត់ចេញមកអះអាងអំពីកិច្ចព្រមព្រៀងក្នុងសេដ្ឋកិច្ចពាណិជ្ជកម្មអនុសារណៈយោគយល់គ្នាទេមិនរឿងកាត់ទឹកដីទេនិយាយថាចុះកិច្ចព្រមព្រៀងបាន5ហើយកិច្ចព្រមព្រៀងនឹងអនុសារណៈបាទឥឡូវអា5ហ្នឹងឯណាមិនបង្ហាញមកទៀមទីឲ្យបង្ហាញអត់ព្រមបង្ហាញទៀតហើយឥឡូវនឹងហ៊ុនសែនលុបឃ្លីបវីដេអូរបស់ខ្លួនដែល live លើ Facebook ចោលទៀតនេះគឺជារឿងសំងាត់មែនទេហេតុអីបងប្អូននៅតែតិចថានោះគឺជាកិច្ចព្រមព្រៀងសេដ្ឋកិច្ចមិនរឿងសេដ្ឋកិច្ចទេមួយវិញទៀតបងប្អូនបើជារឿងសេដ្ឋកិច្ចបើជារឿងសេដ្ឋកិច្ចពិតប្រកបគេបើកឲ្យមានការជជែកហើយបើកឲ្យមានការជជែកគ្នាពីព្រោះសេដ្ឋកិច្ចវាមានតែការរកផ្លូវអភិវឌ្ឍតែប៉ុណ្ណោះវាគ្មានអីត្រូវទាស់គ្នាជ្រុលទេ
ប៉ុន្តែឥឡូវមានការបើកការជជែកគ្នាទេរាជបណ្ឌិតសភានេះទៅនិយាយតាមអារម្មណ៍របស់ខ្លួនថាខ្លួនមានឯកសារនេះខ្លួនមានឯកសារនោះខ្លួនស្រាវជ្រាវចេះស្រាវជ្រាវចុះប៉ុន្តែទៀមទីឲ្យជជែកគ្នាអត់ហ៊ានជជែកគ្នាទេហ៊ុនម៉ាណែតអត់ទៅស្ដាប់ប្រជាពលរដ្ឋទេបើជានាយករដ្ឋមន្ត្រីត្រឹមត្រូវមានរឿងអញ្ចឹងទៅបើកវេទិកានៅខេត្តភីអេសានទាំង4ហ្នឹងរតនគិរីមណ្ឌលគិរីក្រចេះស្ទឹងត្រែងឲ្យប្រជាពលរដ្ឋសួរមើលសួរមើលប្រជាពលរដ្ឋឆ្ងល់កន្លែងណាសួរកន្លែងហ្នឹងតាក់តងទៅនឹងតំបន់ហ្នឹងហ៊ានបើកវេទិកាទេបើជានាយករដ្ឋមន្ត្រីត្រឹមត្រូវត្រូវបើកវេទិកាហើយបើមិនបើកវេទិកាទេវាមិនមែនជារឿងសេដ្ឋកិច្ចទេនៅលើពិភពលោកឯណាមានរឿងដែលគេមិនអាចឲ្យដឹងបានគឺរឿងសន្តិសុខជាតិអាហ្នឹងគេមិនអាចឲ្យដឹងបានទេហើយបើនោះមិនមែនជារឿងសន្តិសុខជាតិវាជារឿងអីហ៎ជារឿងបាត់ទឹកដីជាតិណាដូច្នេះបងប្អូនប្រសិនបើអានយោបាយហ្នឹងនៅតែបន្តខ្ញុំបារម្ភបារម្ភពីការបាត់ទឹកដីហើយការបារម្ភរបស់ខ្ញុំមិនមែនបារម្ភត្រឹមតែបារម្ភទេខ្ញុំមើលឃើញថាបាត់មកខ្ញុំមើលឃើញតែបាត់ហើយមិនមែនដូចលោកបណ្ឌិតមួយចំនួននៅរាជបណ្ឌិតសភានិយាយដូចគណៈបកប្រជាជននិយាយថាមកពីអស់លោកនិយាយថាបាត់ហ្នឹងបានវាបាត់វាមិនដែលអាណាក្រណនិយាយបារម្ភថាបាត់វាបាត់ទេអាបាត់ហ្នឹងបាត់ដោយសារតែគេមានផែនការយករបស់យើងហើយយើងនឹងមិនព្រមទប់ស្កាត់យើងមិនព្រមទប់ស្កាត់ដោយការអនុវត្តច្បាប់ត្រឹមត្រូវយើងមិនព្រមទប់ស្កាត់ដោយដកខ្លួនចេញពីគេយើងមិនព្រមទប់ស្កាត់ដោយវិធីពង្រឹងស្មារតីជាតិរបស់យើងយើងមិនព្រមទប់ស្កាត់ដោយអភិវឌ្ឍជាតិរបស់យើងអភិវឌ្ឍសេដ្ឋកិច្ចរបស់យើងឲ្យប្រជាពលរដ្ឋមានជីវភាពរុងរឿងឧត្តមប្រសើរកុំឲ្យប្រជាពលរដ្ឋចំណាក់ស្រុកយើងមិនអភិវឌ្ឍសេដ្ឋកិច្ចរបស់យើងឲ្យបានត្រឹមត្រូវដើម្បីប្រជាពលរដ្ឋយើងមានមោទនភាពចំពោះជាតិខ្លួនការពារជាតិខ្លួនហើយយើងដឹកនាំឲ្យប្រជាពលរដ្ឋក្រក្រវេទនាហើយដល់ពេលយើងនិយាយបារម្ភថាបាត់ទឹកដីថាមកពីអ្នកនិយាយវាមិនដាល់អាណាមកពីអ្នកនិយាយទេបើអញ្ចឹងនៅលើពិភពលោកនេះគេមិនដាល់កសាងនៅកម្លាំងជាតិមួយតាមបែបប្រជាធិបតេយ្យថាការសម្ដែងមតិគ្មានទោសទេដោយសារអីដោយសារការសម្ដែងមតិហ្នឹងគឺជាផលប្រយោជន៍ជួយរំលឹករដ្ឋាភិបាលជួយរំលឹកអ្នកពាក់ព័ន្ធកុំឲ្យលងជ្រៅទៅក្នុងអំពើមួយដែលធ្វើឲ្យខូចផលប្រយោជន៍ជាតិហើយឥឡូវស្រុកយើងទៅជាស្អីទៅហើយរដ្ឋាភិបាលដល់ថ្នាក់រាជបណ្ឌិតសភាទៅនិយាយថាមកពីអ្នកនិយាយនេះចេះតែចង់ឲ្យបាត់ទេហើយបានជាបាត់អ្នកណាទៅនិយាយចង់ឲ្យបាត់បើចង់ឲ្យបាត់ចាំបាច់និយាយអីចង់ឲ្យបាត់ស្ងៀមបាត់ហើយដោយអស់លោកអញ្ចឹងចង់ឲ្យបាត់ស្ងៀមទៀតហើយមួយចំនួនមិនមែនចង់ឲ្យបាត់ទៅស្ងៀមទេមិនមែនស្ងៀមទៅទៀតមួយចំនួនហ្នឹងគឺរកហេតុផលមកការពារអនយោបាយដែលយូនឈានពីនឹងទៀតដល់មកឡឹងអញ្ចឹងបានខ្ញុំថាយើងភ្ញាក់រលឹកឡើងអេលោកកំសត់បាទកិច្ចព្រមព្រៀង CLV បើយើងប្រៀបធៀបទៅនឹងកិច្ចព្រមព្រៀងឬក៏សន្ធិសញ្ញាបំពេញបន្ថែម2005ដែលយើងបាត់កោះត្រល់ទៅនេះថាតើកិច្ចព្រមព្រៀងមួយណាដែលផុយស្រួយជាងគ្នាវាមិនលើសគ្នាទេវាអត់លើសគ្នាទេលោកឆាំឆានលីយើងពិចារណាឥឡូវយើងចាប់ផ្ដើមនិយាយពីទឹកដីកម្ពុជាក្រោមចុះទឹកដីកម្ពុជាក្រោមសម័យស្ដេចជ័យជេដ្ឋាទី2បើយើងនិយាយឲ្យយុត្តិធម៌មែនតើណាស្ដេចជ័យជេដ្ឋាទី2ឲ្យដីយួនខ្ចី3ខេត្តឲ្យខ្ចីតែ5ឆ្នាំឯង5ឆ្នាំឯងព្រះអង្គមិនឲ្យទេឲ្យខ្ចីតែ5ឆ្នាំឯងហើយអារឿងប្រពន្ធយួនហ្នឹងក៏មិនព្រះអង្គចង់យកដែរបីដាព្រះអង្គឯងជាអ្នកបង្ខំឲ្យយកដើម្បីយកកម្លាំងយួនទប់ទល់នឹងសៀមពេលនោះសៀមនិងយួននឹងគៀបខ្មែរយើងសម្បាំងណាប៉ុន្តែខ្ញុំរំលឹកចេះរំលឹកថាឲ្យខ្ចីតែ3ខេត្តក្នុងរយៈពេល5ឆ្នាំឯងហើយមេដឹកនាំខ្មែរក្រោយៗមកទៀតទាំងស្ដេចជ័យជេដ្ឋាទី2ហ្នឹង
គាត់ទៀមទាមកវិញដែរទៀមទាមកវិញណាប៉ុន្តែកម្លាំងយើងខ្សោយយើងមិនអាចការពារទឹកដីរបស់យើងបានប៉ុន្តែយើងត្រូវពិចារណានៅពេលដែលយើងមានស្មារតីជាតិឃើញទេយ៉ាងហោចណាស់រយៈពេលរហូតដល់ជាង330ឆ្នាំបានវៀតណាមអាចគ្រប់គ្រងកម្ពុជាក្រោមទាំងមូលបានជាផ្លូវការហើយបារាំងជួយកាត់ឲ្យទៀតខ្ញុំរំលឹកមួយទៀតកោះត្រល់បញ្ហាកោះត្រល់ដែលលោកឆាំឆានីនិយាយអំបញ្ញមិញណាយើងពិចារណាទៅកោះត្រល់នឹងស្រដៀងទៅនឹងត្រីកោណអភិវឌ្ឍមែនទែនស្រដៀងត្រង់ណាកោះត្រល់នឹងតាមលីងព្រេវីគឺគ្រាន់តែជាខ្សែបន្ទាត់រដ្ឋបាលទេបានន័យថាពេលនោះបារាំងឲ្យគូសាំងស៊ីនគ្រប់គ្រងដើម្បីប្រមូលពន្ធនិងសន្តិសុខតែប៉ុណ្ណោះប្រមូលពន្ធនិងសន្តិសុខមិនមែនឲ្យគូសាំងស៊ីនគ្រប់គ្រងដែនដីនឹងទាំងមូលទេគូសាំងស៊ីនគឺកម្ពុជាក្រោមយើងបច្ចុប្បន្នណាហើយដល់ទៅពេលដែលបារាំងកាត់គូសាំងស៊ីនទៅឲ្យអាណាមវៀតណាមបច្ចុប្បន្នគ្រប់គ្រងនេះក្រុមលោកហ៊ុនសែនទៅបកស្រាយថាអាលីងប្រេវីនោះគឺជាលីងព្រំដែនហើយកាត់កោះត្រល់ទៅឲ្យវៀតណាមតែម្ដងកុំភ្លេចណាកោះត្រល់លីងប្រេវីគ្រាន់តែជាខ្សែបន្ទាត់រដ្ឋបាលដែលមានន័យដូចនឹងបញ្ហាបច្ចុប្បន្នចឹងគឺសន្តិសុខហើយនិងសេដ្ឋកិច្ចព្រោះការប្រមូលពន្ធវាតាក់ទងទៅនឹងរឿងសេដ្ឋកិច្ចណានេះឥឡូវនេះឥឡូវទឹកដីយើង4ខេត្តណាយើងមើលទៅមើលវាស្រដៀងនឹងបញ្ហាកោះត្រល់មែនទេស្រដៀងនៅត្រង់ណាយើងមើលកិច្ចព្រមព្រៀងឡើងវិញកិច្ចព្រមព្រៀងដែលគេនិយាយអំពីអ្វីគេនិយាយអំពីសេដ្ឋកិច្ចកាលពីកោះត្រល់ប្រមូលពន្ធស្រដៀងនឹងសេដ្ឋកិច្ចដែរមែនទេគេនិយាយអំពីសន្តិសុខសន្តិសុខតំបន់ណាដោយលោកឆាំឆានីនិយាយខាងដើមហ៎គេនិយាយថាដើម្បីការពារសន្តិសុខឃើញទេសន្តិសុខស្រដៀងនៅកោះត្រល់ហ៎កោះត្រល់បញ្ហាសន្តិសុខដែរឃើញទេគេនិយាយអំពីការគ្រប់គ្រងមនុស្សកោះត្រល់ក៏គេមាននិយាយខ្លះដែរអំពីរឿងហ្នឹងណាប្រជាសាសន៍អញ្ចឹងហើយទឹកដីខ្មែរទាំង4ខេត្តនៅភាគឦសានហ្នឹងគឺមានស្លាកស្នាមស្រដៀងនឹងបញ្ហាកោះត្រល់មែនទែនពិតមែនយើងអាចបានគូផែនទីអ្វីដោយករណីកោះត្រល់ទេប៉ុន្តែកាលណាគេដាក់ថាតំបន់ត្រីកោណអភិវឌ្ឍរួមអញ្ចឹងមានន័យថា4ខេត្តហ្នឹងគេគូផែនទីនៅក្នុងតំបន់ត្រីកោណអភិវឌ្ឍរួមរបស់គេហើយនេះអានឹងជាបញ្ហាធំណាហើយរឿងដែលធំមួយទៀតគឺបារម្ភបំផុតខ្លាចរដ្ឋាភិបាលក្រោយនេះរដ្ឋាភិបាលហ៊ុនម៉ាណែតរដ្ឋាភិបាលហ៊ុនសែនជាអ្នកដាក់ខេត្តទាំង4ហ្នឹងរដ្ឋាភិបាលហ៊ុនម៉ាណែតមកបកស្រាយថាបញ្ហាហ្នឹងពិបាកទប់ស្កាត់វៀតណាមណាពីព្រោះវៀតណាមគេបានអភិវឌ្ឍវៀតណាមគេបានគ្រប់គ្រងយូរហើយប្រយ័ត្នកូនចៅឯងចៅរបស់ហ៊ុនសែនថ្ងៃក្រោយបានកាន់អំណាចទៅបកស្រាយអញ្ចឹងវៀតណាមយកទឹកដីខ្មែរយើងបណ្ដាប៉ុន្តែខ្ញុំគិតថាបញ្ហាតំបន់ត្រីកោណអភិវឌ្ឍអីណាប្រសិនបើអំណាចក្រុមគ្រួសារហ៊ុននៅយូរមិនចាំបាច់មានការបកស្រាយដល់ម្លឹងផងមិនចាំបាច់ទេគឺកម្ពុជាទាំងមូលតែម្ដងនឹងត្រូវវៀតណាមត្រួតត្រាក្នុងរយៈពេលមិនដល់50ឆ្នាំទេអេលោកខ្ញុំសុកម៉ណែតបាននិយាយយកពូជពងវងតកូលប្រមាណសណ្ដានរបស់ខ្លួនមកធានាថាខេត្តទាំង4ហ្នឹងមិនអាចបាក់ទៅដល់វៀតណាមទេលោកខ្ញុំសុកមានការជឿជាក់ក្នុងកម្រិតណាដែរចំពោះការធានានេះលោកហ៊ុនម៉ណែតធានាលោកហ៊ុនម៉ណែតមានអាយុប្រមាណដែលអាចធានារហូតបាន
ទី1ទី2លោកហ៊ុនម៉ាណែតយកអីមកធានាខ្ញុំសួរពីព្រោះអំណាចដឹកនាំរដ្ឋាភិបាលរបស់គាត់បានពីណាមកបានពីការប្លន់ឆន្ទៈប្រជាពលរដ្ឋបើថាអំណាចរបស់គាត់បានពីការគ្រប់គ្រងរបស់ប្រជាពលរដ្ឋយើងអាចជឿជាក់បានយើងអាចជឿគាត់យើងគ្រប់គ្រងគាត់ទៅប៉ុន្តែអំណាចរបស់គាត់បានពីប្លន់ឆន្ទៈប្រជាពលរដ្ឋយកអីមកធានាអំណាចពីក្នុងគណៈបកប្រជាជនមែនណាស់ស្រួលស្រួលចេះតឡើងអនុប្រធានគណៈបកប្រជាជនទេលោកឆាំឆាននេះមែនទេលោកសខេងអ្នកស្រីម៉ែនសំអនលោកទៀបាញ់តស៊ូចង់ទៅវិញបាត់ហើយតម្រាំបានឡើងអនុប្រធានគណៈបកប្រជាជននោះហើយឡើងនឹងឡើងរបៀបតែកងសង់ស៊ីទៀតបខំឲ្យឡើងទៀតបាទន័យថាហ៊ុនសែនអឺຕົកមិនបានពីព្រោះលោកជាស៊ីមគាត់មរណភាពទៅប៉ុន្តែហ៊ុនម៉ាណែតអីក៏ឡើងស្រួលមែនប៉ុន្តែយើងដឹងហើយតាគឺអតីតមេដឹកនាំវៀតណាមទៅប្រថាប់ត្រាដល់ផ្ទះហើយចាំមើលហ៊ុនម៉ាណែតនេះតំណែងរបស់គាត់ប្រធានគណៈបកប្រជាជនកម្ពុជាណានឹងត្រូវលោកហ៊ុនសែនទៅមិននឹងត្រូវទេត្រូវបានលោកហ៊ុនសែនទៅសុំឲ្យវៀតណាមគ្រប់គ្រងរួចទៅហើយនេះក្នុងពិធីបុណ្យសពនេះបុណ្យសពមេដឹកនាំវៀតណាមហ្នឹងខ្ញុំអត់ចេះតែនិយាយទេខ្ញុំតាមដានរឿងហ្នឹងច្បាស់ណាខ្ញុំអត់យកអារម្មណ៍មកនិយាយទេហើយយើងសួរប្រធានបកប្រជាជនវៀតណាមគ្រប់គ្រងឲ្យឡើងហ្នឹងហើយយកអីមកទីនេះបើអ្នកដែលឈ្លានពានកម្ពុជាគឺវៀតណាមហើយប្រធានបកប្រជាជនដែលលោកហ៊ុនម៉ាណែតនឹងត្រូវទៅកាន់នោះគឺវៀតណាមនេះជាអ្នកលើកហ៊ុនសែនក៏វៀតណាមជាអ្នកលើករួចហើយនាយករដ្ឋមន្ត្រីបច្ចុប្បន្ននេះបើវៀតណាមចង់គាស់ក៏នៅមិនយូរដែរបាទនេះនៅក្រុមអធិបុលវៀតណាមទៀតហើយសូមបញ្ជាក់ម្ដងទៀតថាអ្នកដែលមកឈ្លានពាននោះគឺវៀតណាមហើយអំណាចគ្រប់យ៉ាងរបស់ហ៊ុនម៉ាណែតបានពីវៀតណាមហើយយកអីមកធានាខ្ញុំសួរយកអីមកធានាហ៊ុនសែនក៏អញ្ចឹងហ៊ុនម៉ាណែតក៏អញ្ចឹងសួរថាចៅហ៊ុនសែនណាហ៊ូសពីកាឡាហ្នឹងអត់អត់ហ៊ូសកាឡាហ្នឹងទេគុំជឿបាត់ទឹកដីខ្មែរណាជឿហ៊ុនម៉ាណែតបាត់ទឹកដីខ្មែរបងបាទអរគុណលោកកឹមសុខឥឡូវយើងងាកមករឿងអេកប្រេសជីកហ្វូណនបន្តិចទេជាសំណួរចុងក្រោយដោយលោកកឹមសុខឃើញហើយថាពិធីសម្ពោធជាផ្លូវការនឹងប្រព្រឹត្តទៅនៅថ្ងៃទី5ហើយមានគេហៅថាបញ្ជាឲ្យទួងស្គរតាមវត្តឲ្យក្រសួងស្ថាប័ននានានឹងធ្វើការគ្រប់គ្រងយ៉ាងអលារឹកប៉ុន្តែយើងក៏លេខទៅមើលពលរដ្ឋជាង1000គ្រួសារដែលរងដែលប៉ះពាល់ទៅដីធ្លីស្រែចម្ការច្បារដំណាំផ្ទះសំបានរបស់គាត់រហូតមកដល់ពេលនេះមានតំបន់ខ្លះអាការទទួលសំណងនឹងសំបីតែមកកាក់ជ្រិកជា4ពួកគាត់អត់ទាន់បានទទួលផងលោកកំសុកតើលោកកំសុកអាចវាយតម្លៃបានទេថាថ្ងៃក្រោយទៅការអភិវឌ្ឍនឹងការជីកព្រែកជីកហ្វូណននឹងវាមិនមែនជាការជាដំណើរការលើទឹកភ្នែកប្រជាពលរដ្ឋដែលជាម្ចាស់ទឹកដីប្រជាពលរដ្ឋម្ចាស់ដីស្រែចម្ការនឹងអាចបានទទួលផលសំណងសមរម្យតើអាចទេថ្ងៃក្រោយឬក៏ប្រជាពលរដ្ឋនឹងត្រូវតែរងគ្រោះករណីព្រែកជីកហ្វូណននេះវាខ្លាយទៅជាបរិបត្តិថ្មីមួយវាប្រែរូបហើយវាប្រែរូបពីព្រែកជីកហ្វូណនដៃជោទៅជាព្រែកជីកដៃជោប្រវាញ់រះចាំមើលនឹងទៅជាព្រែកជីកដៃជោប្រវាញ់រះឬក៏ដៃជោប្រវាញ់ជាតិដៃជោប្រវាញ់រះនៅត្រង់ណាលោកឆាំចានីលើកឧទាហរណ៍អំបញ្ញមិញហើយប្រជាពលរដ្ឋរាប់រយគ្រួសារដែលប្រឈមទៅនឹងផលប៉ះពាល់លើដីធ្លីផ្ទះសំបែងរបស់ពួកគាត់មកដល់ពេលនេះ
សល់តែ2ថ្ងៃទៀតទេគេបើកការដ្ឋានសាងសង់ហើយក៏ប៉ុន្តែអត់មានអាជ្ញាធរណាទៅវាស់វែងដីធ្លីប្រជាពលរដ្ឋទូទាត់សំណងឲ្យពួកគាត់បានសមរម្យនៅឡើយទេចាប់ផ្ដើមធ្វើហើយប៉ុន្តែអត់មានទូទាត់ឲ្យប្រជាពលរដ្ឋទេអានេះគឺជាការប្រវាញ់លើប្រជាពលរដ្ឋមួយមួយទៀតខ្ញុំពិចារណាឃើញអានេះជាបទពិសោធន៍ដែលមានកន្លងមកខ្ញុំគិតថាក្នុងកាលៈទេសៈហ្នឹងស្រួលមិនស្រួលនឹងក្រមដែលជិតស្និទ្ធនឹងហ៊ុនម៉ាណែតនោះនឹងទៅបញ្ជុះពលរដ្ឋទិញដីធ្លីប្រជាពលរដ្ឋថោកថោកដោយគេគម្រាមប្រជាពលរដ្ឋថាបើមិនលក់ឲ្យគេថោកថោកទេគង់តែមានការបណ្ដេញចេញដោយមិនមានសំណងខ្ញុំឧទាហរណ៍ថារដ្ឋាភិបាលឧទាហរណ៍តំបន់មួយដែលរដ្ឋាភិបាលថាឲ្យ1ម៉ែត្រការ៉េ10ដុល្លារទៅចុះប៉ុន្តែដីពិតមែនទែនវាហួសពី10ដុល្លារឆ្ងាយណាប៉ុន្តែខ្ញុំឧទាហរណ៍អញ្ចឹងចុះថារដ្ឋាភិបាលឲ្យ1ម៉ែត្រការ៉េ10ដុល្លារក្នុងសំណងជូនប្រជាពលរដ្ឋប៉ុន្តែអាចលេខល្បែងមួយពួកអ្នកនៅក្បែរហ៊ុនម៉ាណែតនឹងអាចទៅទិញពីប្រជាពលរដ្ឋតែ2ដុល្លារក្នុង1ម៉ែត្រការ៉េឃើញគេយកចំណេញពីគម្រោងរបស់រដ្ឋាភិបាលហ៊ុនម៉ាណែតនឹង8ដុល្លារពីលើប្រជាពលរដ្ឋអាហ្នឹងគេងប្រវាញ់ប្រជាពលរដ្ឋមួយជាន់ទៀតណាអញ្ចឹងខ្ញុំមើលឃើញថាវាដូចជាប្រែរូបទៅជាគម្រោងប្រេជីកដៃជោប្រវាញ់រាប្រវាញ់រាមែនទេចំណុចមួយទៀតដែលខ្ញុំមើលឃើញអាគម្រោងប្រេជីកនេះវានឹងធ្លាក់ទៅក្នុងហានិភ័យនៃអំពើពុករលួយយ៉ាងធ្ងន់ធ្ងរធ្លាក់ទៅក្នុងវិបត្តិអំពើពុករលួយវិបត្តិអំពើពុករលួយមួយដែលខ្ញុំនិយាយអំបញ្ញមិញគឺការរៀបគម្រោងនឹងហើយប៉ុន្តែវិបត្តិអំពើពុករលួយមួយទៀតមកដល់ពេលនេះយើងអត់ដឹងច្បាស់ទេថាក្រុមហ៊ុនណាជាអ្នកដាក់វិនិយោគអត់ដឹងទេហើយទីបំផុតទៅគឺថាក្រុមគ្រួសារហ៊ុននឹងប្រមូលយកផលប្រយោជន៍ទាំងអស់លើគម្រោងប្រេជីកហ្នឹងអាហ្នឹងឯងដែលខ្ញុំដាក់ឈ្មោះថាប្រេជីកដៃជោប្រវាញ់ជាតិបានន័យថាប្រើឈ្មោះជាតិប៉ុន្តែក្រុមគ្រួសារហ៊ុននឹងទាញយកផលប្រយោជន៍ទាំងអស់មួយទៀតអាចធ្លាក់ទៅក្នុងវិបត្តិមិនច្បាស់លាស់អំពីបំណុលវិបត្តិបំណុលធ្ងន់ធ្ងរប្រេជីកនឹងពិតមែនហើយចិនមិនជួយទាំងស្រុងទេហើយចិនជួយមិនដល់ 50% ទេប៉ុន្តែកុំភ្លេចថាអត់លុយចិនក៏មិនបានដែរនៅតែចិនផ្ដល់កម្ចីតាមរយៈក្រុមហ៊ុនវិនិយោគក្នុងចំនួនណាមួយមិនតិចជាង 30% ទេអាចពី30ទៅ 45% ផងកម្ចីរបស់ចិនពី30ទៅ 45% ក៏ច្រើនដែរណាច្រើនណាស់ទុំ500លានដុល្លារខ្ញុំឧទាហរណ៍ហ្នឹងចឹងចុះយើងវាន់កក្នុងបំណុលរបៀបណាទេនៅក្នុងគម្រោងកម្ចីរបស់ចិននឹងគឺ BRI មានអត្រាការប្រាក់រហូតទៅដល់ពី7ទៅ 10% អត្រាការប្រាក់ខ្ពស់មែនទេគឺយើងវាន់កហើយយើងក្រសេដ្ឋកិច្ចយើងខ្សោយមានលុយឯណាទៅសល់គេតន់7ទៅ 10% ខ្ញុំថា 7% ទៅចុះយើងទៅគុណលេខមើល 7% មានលុយឯណាសល់គេលក់ជាតិអាហ្នឹងអាហ្នឹងឲ្យបានខ្ញុំថាគេងប្រវាញ់ជាតិចំណុចដែលជាអាចកំបាំងអាចកំបាំងមែនទេដែលខ្ញុំស្រាវជ្រាវឥឡូវនេះมันអាចនិយាយថាច្បាស់ប៉ុន្តែខ្ញុំសង្ស័យប្រាប់ពាក្យប៉ុណ្ណឹងទៅចុះគម្រោងប្រជាជីវ្វនដំបងថាចិនជួយ 100% នេះនៅពេលដែលចិនជួយ 100% ណាខ្ញុំប្រកាសគាំទ្រអត់មានងាករេពីព្រោះខ្ញុំគិតថាទោះបីជាកម្ពុជាបាត់ផលប្រយោជន៍សេដ្ឋកិច្ចច្រើនទៅចិនក៏ដោយ
ប៉ុន្តែយ៉ាងហោចណាស់ក៏បានទៅជាបង្អែកមួយក្នុងការទប់អាកាហីចូលរបស់យួនដែរពីព្រោះអីខ្ញុំមើលអំពីហានិភ័យនៃការបាត់បង់ទឹកដី PCLV ពីគម្រោងអភិវឌ្ឍតំបន់ត្រីកោណខ្ញុំថាមានប្រជាជាតិនឹងមួយគឺអាចជួយទប់បានប៉ុន្តែឥឡូវហ្នឹងខ្ញុំបារម្ភមែនទែនបារម្ភនៅត្រង់ណាបារម្ភនៅត្រង់ថាចិនមិនគ្រប់គ្រង 100% ទៀតទេអញ្ចឹងហេរ៉ាញ់វត្ថុពីណាមកខ្ញុំនិយាយរឿងហេរ៉ាញ់វត្ថុម្ដងទៀតលោកចាំចាននេះពិចារណាវិភាគហេរ៉ាញ់វត្ថុពីណាមកហ៊ុនម៉ាណែតថាហេរ៉ាញ់វត្ថុលើសពី 51% លើសពី 50% 51% យ៉ាងតិចគឺជាការចូលរួមទុនរបស់ក្រុមហ៊ុនខ្មែរខ្ញុំសួរថាក្រុមហ៊ុនខ្មែរណាហ៊ានចូលហ៊ុនទុញខ្ញុំសួរថាក្រុមហ៊ុនខ្មែរណាហ៊ានចូលហ៊ុនក្នុងការវិនិយោគអត់ហ៊ានទេមូលហេតុអីវិនិយោគជាមួយក្រុមគ្រួសារហ៊ុននេះគេយកថ្ងៃណាក៏បាននោះអ្នកណាចង់ដាក់ទុនវិនិយោគរាប់រយលានដុល្លារនោះខ្ញុំមិនជឿមានក្រុមហ៊ុនខ្មែរណាដាក់ទុនវិនិយោគឯងលើកលែងតែបង្ខំខ្ញុំអត់ដឹងទេណាប៉ុន្តែបើឲ្យចូលរួមទុនដោយស្ម័គ្រចិត្តមិនចូលទេខ្ញុំមិនជឿថាក្រុមហ៊ុនខ្មែរចូលទេសូម្បីតែក្រុមហ៊ុនចិនក៏អត់ចូលដែរក្រុមហ៊ុនចិនជើងថ្មីថ្មីអត់ចូលទេបើថាក្រុមហ៊ុនម៉ាហ្វ្យាធំធំឧទាហរណ៍ខ្នាតលំដាប់ថៅកែណាកាវើលឯណាអាចពីព្រោះអាខ្នាតលំដាប់ហ្នឹងហ៊ុនសែនហ៊ុនម៉ាណែតមិនហ៊ានប៉ះគេដែរទេសម្របសម្រួលហ៎មិនហ៊ានយកប៉ះគេប៉ុន្តែបើសិនជាក្រុមហ៊ុនចិនលំមក្រុមហ៊ុនចិនជើងថ្មីថ្មីមិនអាចទេហើយបើរដ្ឋាភិបាលចិនវិញក៏មិនដាក់ដែរអ្វីដែលខ្ញុំបារម្ភលុយនឹងហូរចូលពីណាទេខ្ញុំបារម្ភលុយនោះហូរចូលពីប្រភពវៀតណាមខ្ញុំបារម្ភមែនទេបារម្ភទៅកន្លែងហ្នឹងហេតុអីពីព្រោះពាក្យថាក្រុមហ៊ុនខ្មែរក្រុមហ៊ុនខ្មែរអុកញ៉ាខ្មែរមកចំនួននៅស្រុកខ្មែរយើងដឹងហើយយើងដឹងសណ្ដានមកពីណាហើយយើងមិនមែនមិនដឹងទេឧទាហរណ៍លោកសុកគង់គាត់វៀតណាមសុទ្ធណាម្ដាយឪពុកវៀតណាមសុទ្ធណាឃើញទេអ្នកផ្សេងផ្សេងទៀតមួយចំនួនទៀតវៀតណាមសុទ្ធណាអញ្ចឹងអានោះគេថាម៉េចក្រុមហ៊ុនខ្មែរណាខ្មែរប្រភេទហ្នឹងខ្មែរប្រភេទហ្នឹងអ្វីដែលខ្ញុំបារម្ភគឺលុយរបស់វៀតណាមហូរចូលតាមរយៈច្រកនៃក្រុមហ៊ុនដែលគេហៅថាខ្មែរហ្នឹងហើយបើលុយវៀតណាមហូរចូលហ៎វាទៅជាវៀតណាមមានឥទ្ធិពលយ៉ាងលើប្រជាជាតិហ្វុនមានឥទ្ធិពលទាំងលើតំបន់ត្រីកោណអភិវឌ្ឍខ្មែរយើងវ័យតានាមែនតើហើយគឺវ័យតានាមែនតើអញ្ចឹងឲ្យបានពីដំបូងដល់ពេលដែលខ្ញុំមើលឃើញថាចិនជាអ្នកធ្វើ 100% ខ្ញុំថាអានេះអាចទុកបានប៉ុន្តែដល់ពេលដល់បច្ចុប្បន្ននេះពិបាកមែនតើណាពិបាកមែនតើរឿងមួយយើងអាចនិយាយថាក្រុមហ៊ុនវៀតណាមលុយរបស់វៀតណាមដាក់ចូលចិនមិនដាក់ចូលមិនក៏វៀតណាមហ៊ានដាក់ចូលវៀតណាមហ៊ានដាក់ចូលពីព្រោះវៀតណាមហ៊ានបញ្ជាពីវៀតណាមមានអំណាចបញ្ជាលើរដ្ឋាភិបាលក្រមលោកហ៊ុនសែនហ៊ុនម៉ាណែតរឿងអីដែលវៀតណាមមិនហ៊ានដាក់ចូលមិនត្រឹមតែលុយដាក់ចូលប៉ុណ្ណឹងទេវៀតណាមបញ្ជាឲ្យសញ្ញាឯកសារស្របច្បាប់ឲ្យជនជាតិគេវៀតណាមបញ្ជាឲ្យបង្កើតសមាគមវៀតណាមបញ្ជាឲ្យធ្វើស្ដុបទូទាំង25រាជធានីខេត្តធ្វើបានដល់ទាំងអស់ហ្នឹងរឿងអីដែលប៉ុណ្ណឹងវៀតណាមបញ្ជាមិនបានវៀតណាមបញ្ជាបានណាវៀតណាមអត់ខ្លាចទេដូចដែលខ្ញុំបញ្ជាក់ខាងដើមថាពូអុកញ៉ានៅស្រុកខ្មែរនៅក្រោមឥទ្ធិពលហ៊ុនសែនអត់ចង់ដាក់ទុនទេព្រោះហ៊ុនសែនយកថ្ងៃណាក៏បានហ៊ុនម៉ាណែតយកថ្ងៃណាក៏បានប៉ុន្តែវៀតណាមហ៊ានដាក់ទុនណាហើយយើងសួរថាចុះអាកណ្ដឹងអាប្រជិកនេះប្រួយផ្ដើមដំបូងក្រៃចិនឯងចិនជួយឯងឯងចុះវៀតណាមហ៊ានដាក់ទុនដែរវៀតណាមអត់ខ្លាចដាក់ទុនទេពីពួកអីហើយយើងសួរទៀតយើងសួរថាវៀតណាមប្រឆាំងឯងមិនក៏ឥឡូវវៀតណាមអាចនឹងដាក់ទុនយើងសួរអញ្ចឹងណាអ្វីមានការវិវត្តល្បិចវៀតណាមណា
បើកាលណាប្រឆាំងបានណាវៀតណាមប្រឆាំងមិនឲ្យកើតទេប៉ុន្តែបើប្រឆាំងមិនបានវៀតណាមចាក់បដោយមកចាក់បដោយចាក់បដោយឲ្យរកវិធីដើម្បីរកផលប្រយោជន៍ពីនឹងឲ្យបានច្រើនបំផុតតាមដែលអាចធ្វើបានអ្នកអាការដាក់ទុនហ្នឹងគឺរកផលប្រយោជន៍ឲ្យច្រើនបំផុតតាមដែលអាចធ្វើបានហើយហើយបើកាលណាវៀតណាមដាក់ទុនទៅវៀតណាមដឹងផ្ទៃក្នុងទៀតដឹងផ្ទៃក្នុងថាប្រេងជីកយ៉ាងយ៉ាងម៉េចយ៉ាងម៉េចយ៉ាងម៉េចវៀតណាមដឹងផ្ទៃក្នុងខ្ទេចកលែងនឹងហើយដែលគ្រោះថ្នាក់បំផុតគ្រោះថ្នាក់មែនទែនហើយអារឿងប្រេងជីកហ្វូណុននេះណាប្រេងជីកហ្វូណុននឹងទំនាក់ទំនងនឹងតំបន់ត្រីកោណអភិវឌ្ឍន៍មានរឿងមួយទៀតខ្ញុំនិយាយតាំងពីដំបូងថាលោកហ៊ុនសែនដើម្បីជីកប្រេងហ្វូណុនមានទៅផ្សះផ្សាមានតែទៅសម្រួលជាមួយវៀតណាមក្នុងការផ្ដល់ផលប្រយោជន៍វៀតណាមអំពីអ្វីមួយហើយយើងឃើញណានៅពេលដែលរឿងប្រេងជីកហ្វូណុនចាប់ផ្ដើមខ្លាំងឡើងខ្លាំងឡើងក៏ស្រាប់តែចេញរឿងអីតំបន់ត្រីកោណអភិវឌ្ឍន៍តំបន់ត្រីកោណអភិវឌ្ឍន៍ដែលលោកហ៊ុនសែនប្រកាសខ្លួនឯងជាអ្នកផ្ដួចផ្ដើមហើយឥឡូវហ្នឹងបានផ្ដល់យោបល់ថាដាក់ខេត្តមួយទៀតត្រង់ណារឿងនេះណាវាទៅជាករណីនៃការយកប្រេងជីកហ្វូណុនដើម្បីលួងចិត្តវៀតណាមលួងចិត្តវៀតណាមយកតំបន់ត្រីកោណអភិវឌ្ឍន៍មកឲ្យវៀតណាមគ្រប់គ្រងទាំងស្រុងហើយពលឿនឲ្យបានធំរួចហើយដោះដូរសំលក្ខខណ្ឌមួយពីវៀតណាមដោះដូរឲ្យវៀតណាមគ្រប់គ្រងហ៊ុនម៉ាណែតជាប្រធានគណៈបកប្រជាជនកម្ពុជាដំណើរវាទៅអញ្ចឹងណាហើយយើងគិតមើលមនុស្សអញ្ចឹងមិនដឹកនាំអញ្ចឹងឯងទៅសន្យាថាការពារទឹកដីជាតិយ៉ាងម៉េចទៅយកអធិបុលពីវៀតណាមទាំងស្រុងគ្រប់ល្បិចគ្រប់ច្រកអត់មានកលាយលើគេទេមិនក៏លើកមិនលើគេហើយធ្វើតាមគេទៀតរួចទៅតាមមេដឹកនាំបែបហ្នឹងអាចធានាថាទឹកដីជាតិបានដែរមេដឹកនាំដែលអាចធានាទឹកដីជាតិបានណាលោកឆាំចាន់លីមេដឹកនាំដែលអាចធានាទឹកដីជាតិបានមិនអួតអារឿងថាបោះបង្គោលហើយអីហើយណាអារឿងបោះបង្គោលត្រូវបោះហើយអារឿងប្រើផែនទីត្រឹមត្រូវត្រូវប្រើផែនទីត្រឹមត្រូវហើយអារឿងមានឯកសារត្រូវតែមានឯកសារហើយអារឿងអស់នោះជារឿងធម្មតាតែត្រូវតែមានជារឿងធម្មតាប្រទេសណាក៏ត្រូវធ្វើប៉ុន្តែមេដឹកនាំពិតប្រាកដដែលគេចង់ការពារទឹកដីជាតិគឺគេអភិវឌ្ឍប្រទេសហ្នឹងគេអភិវឌ្ឍប្រជាពលរដ្ឋណាឲ្យរីកចម្រើនឲ្យប្រជាពលរដ្ឋហ្នឹងមានជីវភាពធូរធារឲ្យប្រជាពលរដ្ឋហ្នឹងមានមោទនភាពចំពោះជាតិខ្លួនឯងអាហ្នឹងបានការពារជាតិបានពីព្រោះអ្នកការពារជាតិណាគឺប្រជាពលរដ្ឋហើយប្រជាពលរដ្ឋគ្រប់ចំនួនឧទាហរណ៍ចំនួននេះរីកចម្រើនចំនួននេះរីកចម្រើនចំនួននេះមានមោទនភាពចំពោះជាតិខ្លួនក្នុងចំនួនហ្នឹងចំនួនក្រោយបន្តរីកចម្រើនទៀតមានមោទនភាពចំពោះជាតិខ្លួនបន្តចំនួនទៀតវាមិនមែនមនុស្សមកចំនួនហ្នឹងហ៊ុនម៉ាណែតទៅអាចការពារទឹកដីជាតិក្នុងចំនួនគាត់បានណាប្រសិនបើគាត់មានឆន្ទៈទៅចុះប៉ុន្តែមនុស្សស្លាប់អ่ะអញ្ចឹងធ្វើម៉េចអភិវឌ្ឍជាតិអភិវឌ្ឍជាតិឲ្យរីកចម្រើនអាហ្នឹងបានការពារទឹកដីជាតិបានបើអភិវឌ្ឍជាតិមិនរីកចម្រើនណាគំថាកម្ពុជាប៉ុណ្ណឹងនៅធំជាងនេះទៀតក៏យើងអាចការពារទឹកដីជាតិយើងបានដែរបាទអរគុណណាស់លោកគឹមសុខដោយសារពេលវេលានៃការផ្សាយនៅចុងក្រោយនេះដូចដែលខ្ញុំជម្រាបពីដើមទីហើយថាយុវជននៅប្រទេសកូរ៉េនិងប្រទេសជប៉ុននឹងធ្វើបាតកម្មនៅថ្ងៃទី11ខែ8ឆ្នាំ2024នេះដើម្បីទាមទារឲ្យរបបលោកហ៊ុនសែនដកគម្រោងអភិវឌ្ឍតំបន់ត្រីកោណនឹងចេញបាទគឺមិនគ្រប់គ្រងទៅលើការចុះកិច្ចព្រមព្រៀងឬក៏តំបន់អភិវឌ្ឍ CNV ហ្នឹងសម្រាប់លោកកឹមសុខតើ
មានអីជាការចូលរួមជាមួយបងប្អូនក្មួយក្មួយឬក៏លើកទឹកចិត្តដល់ពួកគាត់ក្នុងការរៀបចំបាតកម្មទៀនទានៅប្រទេសកូរ៉េនិងប្រទេសជប៉ុននៅថ្ងៃទី11ខែ8ឆ្នាំ2024នេះបាទសូមជ័យលោកសរសើរសរសើរស្មារតីរបស់បងប្អូនដែលភ្ញាក់រលឹកលឿនមែនទែនតើបងប្អូនភ្ញាក់រលឹកហើយអារឿងទឹកដីជាតិអារឿងគ្រឹងជាតិហ្នឹងប៉ុន្តែបងប្អូនភ្ញាក់លឿនទាន់សភាពការណ៍